កណារិតកណាសង្កណានិយាយអីនេះឯងសង្កណាហ្នឹងសង្កមកសកាទៀនកណាលបអូនអត់តនសង្កទេនំកណាឡាយនិយាយលេងទេអត់បានឡាយបានថ្ងៃដោយសារមកភ្នំពេញវាអត់ស្រួលដូចនៅស្រុកនៅស្រុកមានកន្លែងឲ្យឡាយស្រួលនៅភ្នំពេញជាងទៀតមកដេកមកដេកមកយ៉ាងទៅទៅរៀនផងអត់មកវិញអស់កម្លាំងសឹងមកបានឡាយសុខសប្បាយអត់ញោមស្មារឡាយនិយាយលេងទេអត់បាននិយាយធោះអាអីទេគេហ្នឹងម្យ៉ាងទៅយុបជ្រើហើយសុខសប្បាយអត់ទេមិនដឹងអងណាអងណីខ្លះទេខ្ញុំបណ្ដាដើរយូរយូរជួបមុខវាងម្ដងម្កាលដែរស្គាល់តែក្នុងឆាតទេប៉ុន្តែជួបមែនទេស្គាល់ផងអង្ការលោកចិត្តតែហៅហៅនិយាយមីលោកទៅក៏មិនដឹងណាទេណីមិនហើយផានមិនតាន់សឹងទេអីឃើញព្យាយាមខ្នះខ្នែងណាស់នេះមករយៈហ្នឹងមិនហើយមេកាបូជាបានម្រាច់នៅមេកាបូជាយើងយ៉ាងម៉េចហើយមេកាបូជាសម្ដេចបានដាក់ឲ្យជាថ្ងៃជប់សម្រាប់វិញទៅមិនហើយញាត់ដល់ណាហើយអពតើបនសាសនារបស់យើងមានតែ3ថ្ងៃហ្នឹង3ថ្ងៃហ្នឹងមិនចង់និយាយថាមានតែ3ដងទេហើយមានធ្វើអីច្រើនធ្វើតែមកព្រឹកមកព្រឹកហ្នឹងមិនតែឃើញរំលងយប់រំលងថ្ងៃណាពី3ថ្ងៃដូចយូរឆ្នាំផងមិនគួរណាដកថ្ងៃជប់សម្រាប់ឯងគេមិនហាមទេការធ្វើប៉ុន្តែពេលដកថ្ងៃជប់សម្រាប់អញ្ចឹងមនុស្សជាប់ការងារគិតលុយអាកំឡុងចិត្តនឹងវាតិចផងឬការយល់ដឹងតិចផងទៅមិនសូវជាឃើញសារៈសំខាន់អីផងដល់ពេលវាសំរវល់ទៅរៀនរវល់នឹងរឿងការងារគេមកឲ្យឈប់ខ្លាចខានអីទៅលែងទៅតែហ្មងយូរយូរទៅវាប្រឈមនឹងការបាត់ដែរវាបណ្ដាលមកចេញពីការចូលរួមហ្នឹងការចូលរួមមានពេលខ្លះយើងចូលរួមទាំងមិនយល់អ្នកខ្លះក៏ចូលរួមទាំងយល់ប៉ុន្តែទោះជាយ៉ាងណាការចូលរួមនៅប្រសើរជាងការមិនចូលរួមព្រោះការចូលរួមបែបនេះវាមិនមែនអស់លុយអស់ទ្រព្យដូចយើងចូលរួមរកស៊ីទាំងមិនយល់ទេណាយើងចូលរួមវិនិយោគជាមួយនឹងគេរកស៊ីមួយគេយើងមិនដឹងអីសោះអាហ្នឹងវាគ្រោះថ្នាក់ប៉ុន្តែការចូលរួមប្រារព្ធកិច្ចពិធីកម្មត្រឹមតែអបអរសាទរអញ្ចឹងបើទោះបីជាមិនយល់ក៏វាមិនអីដែរមិនទៅសារការមិនយល់ទេប៉ុន្តែចង់និយាយថាបើទោះជាមិនទាន់យល់ការចូលរួមហ្នឹងក៏មិនទៅជាខាតបង់អីដែរវាបានជារូបភាពវាបានជាគំរូវាបានជាទម្លាប់ប្របីនៃវាបានជាអីយ៉ាងដែរមេងមេងក្រោយក្រោយទៅវាបាក់ផ្នត់វាចេះតាមទៅតាមហ្នឹងបានដល់ពេលបានឱកាសនៃការចូលរួមញឹកញឹកញយញយយើងក៏បយល់ទៅហេតុបានត្រូវចូលរួមក្នុងរឿងហ្នឹងវាធ្វើដើម្បីអីដល់ពេលយើងជប់សម្រាប់អស់ហើយបាទដែរនៅទៅលោកនេនតាមវត្តនៅមឹងវិបីអងទៅចាតើការនាំធ្វើទៅយាយតាចាស់ចាំងគាត់ដឹងទៅកាន់ធូកាន់ទៀនសាពះយកប៉ុនគាត់ទៅមានចំហរឹងពឹងស្អីគាត់តែពេលខ្ញុំមិនគួរណាដកចេញទេមិនដឹងតវ៉ាបានដល់ណាហើយទៀនកណាមមិនដឹងចូលរួមអីទេមិនដឹងតវ៉ាយ៉ាងម៉េចដ
ដូចដឹងស្រុកដូចដាច់ស្រេចដឹងស្រេចហើយផាន់ហើយស្រុកយើងនោះវាមិនមែនដូចស្រុកគេណានឹកឃើញរឿងខ្លះនឹកឃើញបានទីនិយាយរឿងហ្នឹងនឹកឃើញកន្លែងខ្លះដូចជាឆោតមើលទៅអូធរថាមានមន្ត្រីណាមួយដែលគាត់ទៅបំពេញដីធ្លីរបស់ពលរដ្ឋឬក៏គាត់បំពេញដីសាធារណៈយកប្រយោជន៍របស់ជាតិណាជារបស់បុគ្គលឬក៏គាត់ទៅធ្វើការងារជាប្រយោជន៍បុគ្គលលើទ្រព្យរបស់គាត់ទេប៉ុន្តែការធ្វើរបស់គាត់ហ្នឹងវារំខានវាបំផ្លាញដល់ប្រយោជន៍រួមដល់ពេលយើងអានេះកូនចាប់កូនព្រាបអ្នកស្រុកអ្នកស្រែយុវជនអ្នករៀនសូត្រតាមសាលាដែលមានចិត្តស្រឡាញ់ភូមិមកឋានស្រឡាញ់ផែនដីជាតិនិយមមិនដឹងជាទៅតវ៉ាជាមួយគេយ៉ាងម៉េចព្រោះអំណាចនឹងវាប្រមូលផ្ដុំមិនដឹងជាតវ៉ាជាមួយគេយ៉ាងម៉េចនាំគ្នាទៅធ្វើបាបខ្លួនឯងដើម្បីដាក់សម្ពាធលើគេយល់ពីអ្វីដែលខ្ញុំកណ្ដាលនិយាយនៅក្នុងប្រទេសឥឡូវឧទាហរណ៍សិនឧទាហរណ៍ងាយឧទាហរណ៍ដូចក្នុងគ្រួសារមួយម៉ែឪយើងនឹងគាត់ស្រឡាញ់យើងខ្លាំងគាត់ស្រឡាញ់យើងខ្លាំងស្រឡាញ់កូនកូនក្នុងគ្រួសារហ្នឹងដល់ពេលយើងសង្កេតឃើញថាម៉ែឪយើងធ្វើរឿងមិនគប្បីណាមួយណាដែលរឿងហ្នឹងគាត់ធ្វើតែមិនយល់ដែលគាត់គិតថាវាត្រូវប៉ុន្តែយើងជាកូនឯងយើងឃើញស្ដាយថាវាមិនត្រូវធ្វើហ្នឹងគឺប៉ះពាល់ដល់ប្រយោជន៍អ្នកដតីអ្នកចិត្តខាងហើយប៉ះពាល់ដល់កូនកូនហ្នឹងទៀតប៉ះពាល់ដល់សម្បត្តិក្នុងគ្រួសារប៉ះពាល់ដល់ស្អីស្អីនិយាយទៅថាប៉ះពាល់ដល់កូនកូនហ្នឹងផងដល់ពេលយើងជាកូនណាលោកប្រាប់ម៉ែប្រាប់ឪគាត់មិនយកចិត្តទុកដាក់លើសម្ដីយើងគាត់គិតថាយើងជាកូនហើយគាត់ណែរស់ស៊ីចិញ្ចឹមយើងទៅខ្វល់អីអញលួយលូទៅអញចង់ថាម៉េចថាទៅគាត់មិនសូវចាប់អារម្មណ៍លើសម្ដីយើងទេកូនបងនិយាយក៏មិនគាត់មិនអើពើកូនប្អូននិយាយក៏មិនអើពើរួមគ្នានិយាយក៏មិនអើពើតោះយើងកូនកូនសំអាងទៅលើថាម៉ែឪគាត់មិនចោលយើងទេគាត់ធ្វើគ្រប់យ៉ាងគាត់ដើម្បីតែយើងនឹងដល់ពេលអញ្ចឹងដើម្បីឲ្យយើងមានសម្ពាធយើងមានឥទ្ធិពលដាក់សម្ពាធទៅលើគាត់បានយើងធ្វើបាបខ្លួនយើងយើងបាតកម្មអត់បាយឥឡូវបើម៉ែឪឯងមិនព្រមខែប្រែការធ្វើនឹងទេខ្ញុំកូនកូននឹងរត់ចេញពីផ្ទះឧទាហរណ៍ណាអត់ជុំនៅហើយផ្ទះនឹងជុំនៅហើយបើមិនយ៉ាងទេអត់ស៊ីបាយទាំងអស់គ្នាបើអ្នកខ្លះថាបើម៉ែឯងមិនធ្វើតាមខ្ញុំខ្ញុំជប់រៀនដាក់សម្ពាធលើម៉ែឪណាដឹងថាម៉ែឪស្រឡាញ់កូននោះបើម៉ែឯងឪឯងមិនធ្វើតាមខ្ញុំទេខ្ញុំអត់ស៊ីបាយអាកូនទៅវាថាអញ្ចឹងដល់ពេលអាកូនធំល្មមវាថាបើម៉ែឯងមិនស្ដាប់ខ្ញុំទេខ្ញុំលែងទៅរៀននាំគ្នាដាក់សម្ពាធក្នុងរូបភាពផ្សេងផ្សេងធ្វើបាបខ្លួនឯងដោយដឹងថាប៉ះសិនបាបខ្លួនឯងរងទុក្ខលំបាកទៅម៉ែឪមិនព្រមឲ្យកូនរងទុក្ខលំបាកមុខជាលំបាកចិត្តដល់ពេលលំបាកចិត្តចង់មិនចង់ក៏ត្រូវទៅតាមកូនទៅដែរអញ្ចឹងណានេះស្រាប់តែនៅក្នុងគ្រួសារមួយបើជាគ្រួសារមួយម៉ែឪហ្នឹងស្រឡាញ់កូនអានឹងយើងអាចធ្វើរឿងយ៉ាងបានយើងអាចធ្វើបាបខ្លួនដើម្បីដាក់សម្ពាធលើគាត់ឲ្យគាត់មកតាមយើងប៉ុន្តែពេលស្រុកយើងមិនអញ្ចឹងទេស្រុកយើងអត់អញ្ចឹងទេបើបានទៅធ្វើបាបខ្លួនហើយឲ្យងាប់អូខេទេធ្វើទៅបើឯងនឹងទៅធ្វើសុខធម៌ដូចធម៌និយាយចំណុចមួយដូចថា
មន្ត្រីពួកខ្លះគាត់រកស៊ីទៅគាត់អភិវឌ្ឍគាត់ស្អីស្អីរបស់គាត់ទៅវាប៉ះពាល់ដល់បរិស្ថានដល់មាត់ឆ្នេរដល់អីដល់អីវាខូចបរិស្ថានវាខូចព្រៃវាខូចដីវាបង្កើតជាតិពុលវាប៉ះពាល់ដល់សត្វអីចឹងពួកយុវជនដែលគាត់ស្រឡាញ់បរិស្ថានគាត់មិនដឹងជាតវ៉ាតាមណាមិនដឹងជាតវ៉ាតាមណានៅឃើញថាចឹងយើងធ្វើតាមគេទៅយើងធ្វើតាមប្រទេសផ្សេងផ្សេងគឺយើងនោះវាទៅធ្វើបាតកម្មដោយការបង្អត់បាយខ្លួនឯងដោយការអង្គុយហាលក្តៅដោយការកប់ខ្លួនដីខ្សាច់ដោយការស្អីណាស្អីចង់និយាយថាធ្វើបាបខ្លួនដើម្បីឲ្យគេហ្នឹងពិបាកចិត្តឲ្យគេមកងាកមើលឲ្យគេនឹងមានសម្ពាធឲ្យគេកែប្រែច្រឡំណាការធ្វើបែបហ្នឹងធ្វើទៅងាប់ធ្វើចឹងទៅអង្គុយបាតកម្មហ្នឹងទៅអង្គុយទៅអង្គុយអត់បាយហ្នឹងអត់តងាប់ហ្នឹងខុសគ្នាណាខុសគ្នាពីការឧបមាដែលថ្មលើកឡើងក្នុងគ្រួសារមិញខុសគ្នាណាមិនដូចគ្នាទេណាម៉ែឪយើងស្រឡាញ់យើងបើសិនបើយើងមានបញ្ហាប៉ះពាល់ដល់ជីវិតគាត់មុខជាឈប់ធ្វើក្នុងទិសដៅគាត់ហើយពួកគាត់ធ្វើដើម្បីតែយើងចុះបើយើងងាប់ហើយគាត់ធ្វើតែអីទៀតអញ្ចឹងគាត់ត្រូវមកប្រែដើម្បីយើងប៉ណ្ណេះម៉ែនេះម៉ែនេះណាត្រូវយល់ហ្នឹងទៅធ្វើបាបខ្លួនឯងអត់រកវិធីដោះស្រាយអីណាដែលវាមានប្រសិទ្ធភាពទៅជានាំគ្នាបង្អត់បាយដើរដោះបិជើងអីចឹងចឹងជាដើមណានឹកតែធ្វើបែបហ្នឹងទៅអូយភ្នែកមហាជនមើលមកមិនគួរសោះមិនគួរឲ្យក្រុមនឹងមានបញ្ហាចឹងទេជាកំហុសរបស់អ្នកដឹកនាំពិបាកចិត្តដេកលក់ដេកមិនសុខមុខជាមកដោះស្រាយរឿងហ្នឹងអត់ទេអត់ទេអត់ចឹងទេមិនមែនជាអារម្មណ៍របស់ម៉ែរបស់ឪទេបើធ្វើហើយជ្រុលជាងប់ឯងងប់ទៅចុះយ៉ាងគួរដោវិធីបែបហ្នឹងទៅនៅក្នុងស្រុកខ្មែរយើងបើចង់ដោះស្រាយបញ្ហាគ្រប់រឿងបានលុះតែអ្នកស្រុកមានការយល់ដឹងសិនយល់ដឹងទាំងពីប្រធរយល់ដឹងទាំងពីនយោបាយយល់ដឹងទាំងពីការគ្រប់គ្រងប្រទេសយល់ដឹងទាំងពីចំណេះបច្ចេកទេសទាំងពីកំណត់ទស្សនៈទូទៅដល់ពេលការយល់ដឹងមួយដែលសំខាន់នោះយល់ដឹងអំពីប្រព័ន្ធគ្រប់គ្រងប្រទេសបែបម៉េចទៅហៅថាប្រជាធិបតេយ្យតោះតែយើងយល់ដឹងកន្លែងហ្នឹងហើយយើងបង្កើតប្រព័ន្ធហ្នឹងអញ្ចឹងណាបង្កើតគណៈបកដែលមានប្រព័ន្ធហ្នឹងទៅបោះឆ្នោតឲ្យគណៈបកហ្នឹងទៅដល់ពេលគណៈបកហ្នឹងជាប់ឆ្នោតជានាយករដ្ឋមន្ត្រីអាប្រព័ន្ធវាមានទៅស្រេចក្នុងការគ្រប់គ្រងមនុស្សទាំងអនៅក្នុងប្រទេសនោះអត់មានពឹងទៅលើឆន្ទានុសិទ្ធពឹងទៅលើស្អីឆន្ទៈរបស់មនុស្សថាអគាត់នោះចិត្តល្អគាត់ស្រឡាញ់រាជគាត់នឹងគោរពច្បាប់ហើយគាត់នោះមកពីគាត់មិនស្រឡាញ់រាជចូលស្រឡាញ់រាជផងអត់មានទៅពឹងលើចឹងបានទេអត់មានទៅពឹងលើចឹងបានទេអាត្មាលើឧទាហរណ៍មួយឧទាហរណ៍ថាដូចប្រទេសថៃចឹងណាជនជាតិថៃពេលដែលគេដើរទៅដល់ឡាញភ្លើងស្តុបដើរទៅដល់ឡាញភ្លើងស្តុបអត់មានមនុស្សទេគាត់ទៅតែឯងប៉ុន្តែទៅដល់ភ្លើងស្តុបពណ៌ក្រហមដល់ពេលដល់ភ្លើងស្តុបពណ៌ក្រហមក៏លេចទៅឆ្វេងស្ដាំអត់មានគេអ្នកក្បែរខាងក៏គាត់មិនទៅដែរម៉ូតូមួយក៏ដោយឡានមួយក៏ដោយគាត់ឈប់ហ្នឹងតើតើភ្លើងខៀវបានគាត់ទៅដល់ពេលខ្មែរយើងហ្នឹងទៅពីចម្ងាយទៅក៏លេចឃើញថៃយើងក៏នាំអារូបភាពហ្នឹងយកមកនិយាយថាហេតុអីបានជាប្រទេសគេហ្នឹងវាអនុវត្តច្បាប់មានប្រសិទ្ធភាពអូថាមកពីប្រជាពលរដ្ឋគេហ្នឹងគោរពច្បាប់ដឹងណាប្រជាពលរដ្ឋគេគោរពច្បាប់ឃើញឯងសំបីតថាណែអាគ្មានមនុស្សនៅដូចយើងសោះហ្នឹងម្នាក់ឯងសោះហ្នឹងក៏មិនហ៊ានម្លងដែរប៉ូលីសមិននៅផងហ្នឹងកាមេរ៉ាមិនចាប់ផងហ្នឹងក៏មិនហ៊ានម្លងព្រឹងស្តុបដែរ
ជាស្រុកគេវារីកចម្រើនមកពីប្រជាពលរដ្ឋគេគ្រប់ច្បាប់ខ្មែរយើងវិញបើគ្មានមនុស្សអានឹងគាត់រៀបរាប់ណាខ្មែរនៅក្បែរអញ្ចឹងទេម្នាក់ឯងហ្នឹងទៅបាត់ហើយអូនិយាយអញ្ចឹងបើន័យថាម៉េចបើន័យថាការច្បាប់នៅលើចិត្តរបស់មនុស្សអញ្ចឹងអាស្រ័យទៅលើចិត្តតែម្យ៉ាងថាមែនទេតាមពិតទៅនៅពីក្រោយខ្នងនៃការគ្រប់ច្បាប់របស់ប្រជាជនថៃមកវាច្បាប់គេអនុវត្តបានអញ្ចឹងវាមានប្រសិទ្ធភាពទៅលើគេនឹងហើយទៅលើអ្នកទាំងពួងមិនទេហៅខ្លួនខ្ញុំច្បាប់ដែលហៅថាជាច្បាប់ប្រកបដោយគតិយុត្តតទៅមានអង្គ4ទី1ច្បាប់នោះវាមានលក្ខណៈច្បាស់លាស់ជាច្បាប់ដែលមានស្ថាប័នបង្កើតត្រឹមត្រូវវាមានដូចច្បាប់ប្រៃច្បាប់ទូមានច្បាប់កម្ពីច្បាប់សាសនាច្បាប់អីយ៉ាងដូចនិយាយក្នុងតន័យថាអះធ្វើក៏ធ្វើទៅមិនធ្វើក៏ហីទៅមិនដឹងធ្វើម៉េចណាក្រមខ្លះក៏ទទួលស្គាល់ក្រមខ្លះក៏មិនទទួលស្គាល់អានឹងមានលក្ខណៈនៃច្បាប់របស់ប្រទេសទេច្បាប់របស់ប្រទេសវាមានលក្ខខណ្ឌវាមានលក្ខខណ្ឌទី1គឺថាជាមានភាពច្បាស់លាស់ដែលមានគោលការណ៍បង្កើតចេញពីស្ថាប័ននីតិបញ្ញត្តិហើយស្ថាប័នហ្នឹងកើតចេញពីណាស្ថាប័នហ្នឹងក៏វាកើតចេញអំពីសភាអញ្ចឹងណាហើយសភាហ្នឹងកើតចេញពីណាកើតចេញពីពលរដ្ឋរបស់ឆ្នោតដែរវាមានលក្ខណៈច្បាស់លាស់អញ្ចឹងការទទួលស្គាល់មកប្រទេសដល់ពេលលក្ខណៈទី2វាមានភាពទូទៅគឺថាវាមិនអាចវានរណាមួយដូចយើងឥឡូវវាមន្ត្រីពួកខ្លះគ្មានអាណាអនុវត្តលើគាត់បានទេគាត់ជាកម្ពុជាដាច់ផុតទៅអញ្ចឹងអត់មែនអញ្ចឹងទេគឺថាគ្រប់គ្នាគឺថាមានអារម្មណ៍ខ្លាចចំពោះច្បាប់ក្នុងទាំងអស់ព្រោះច្បាប់អនុវត្តបានវាមានប្រព័ន្ធគ្រប់គ្រងវាដាក់សម្ពាធពីលើគ្នាតអញ្ចឹងបើមួយធ្វើកុំមានមួយមានអត្តពលលើនឹងបើមួយនឹងធ្វើកុំមានមួយមានអត្តពលលើនឹងគេមានប្រព័ន្ធដើម្បីគ្រប់គ្រងទាំងអស់ហ្នឹងអត់មានអ្នកណាមួយរួចពីសំណាញ់ហ្នឹងទេដល់ពេលលក្ខណៈទី3គឺថាវាមានទាន់ដាក់នៅក្នុងនោះវាមិនមែនដូចយើងច្បាប់ទូមានក្នុងគ្រួសារអញ្ចឹងបើសិនតែធ្វើខុសទៅអាក្រន់តែស្ដីបន្ទោសអីចឹងអ្នកណាដាក់ចិត្តហើយខ្ញុំដឹងខុសហើយខ្ញុំសូមកែប្រែក៏រួចខ្លួនទៅអត់អញ្ចឹងទេច្បាប់របស់ប្រទេសបើទោះបីអ្នកឯងធ្វើដោយអចេតនាឬថាធ្វើរួចហើយក្តៅក្រហាយចង់សុំទោសមិនក្តៅក៏ត្រូវតែមានការពិន័យទៅតាមនឹងដែរពិន័យទៅតាមកម្រិតទោសនោះសិនអាហ្នឹងមានលក្ខណៈនៃច្បាប់ដល់ពេលលក្ខណៈទី4គឺថាវាអត់ប្រើមនុស្សចេតនាក្នុងការកាត់ក្តីទេអត់និយាយថាអ្នកនេះគាត់ធ្លាប់ធ្វើល្អមកច្រើនណាអ្នកនេះត្រូវជាស្អីអ្នកនេះជាស្អីហើយគាត់នឹងធ្លាប់មានឧបការៈលើប្រទេសជាស្អីឥឡូវនឹងគាត់ខុសតែម្ដងគាត់ព្រាត់តែម្ដងឯងដោយមនុស្សចេតនាឥឡូវយើងលើកលែងអត់អញ្ចឹងឯងត្រូវតែដាក់ទោសទៅតាមអាហ្នឹងលក្ខណៈនៃច្បាប់របស់ប្រទេសណាចង់និយាយថាប្រជាជនថៃដែលបានលើកឧទាហរណ៍មិនថាហេតុអីមិនគេដើរដល់កន្លែងភ្លើងស្តុបហើយសោះថាស្តុបក្រហមហើយម្នាក់ឯងសោះបលិសក៏គ្មានអីក៏គ្មានមិនលប់ទៅអញ្ចឹងថាមែនទេមកពីគេដឹងណាដូចថាវាមានខ្មោចនៅពីក្រោយអញ្ចឹងដឹងថាតើអញធ្វើបែបហ្នឹងតើគេចាប់បានគឺដឹងតើអនុវត្តទោះហ្មងអត់មានរួចខ្លួននេះមកពីអញ្ចឹងឯងហើយនឹងមកពីការយល់ដឹងរបស់ប្រទេសគេដល់គេយល់ដឹងទៅគេថាម៉េចបើយើងចេះតែមិនបំពេញទៅអញ្ចឹងអ្នកនេះក៏បំពេញនៅនោះក៏បំពេញប្រទេសយើងអាចនឹងរញ៉េរញ៉ៃគំរូអាក្រក់ក៏កើតឡើងអីចឹងជាដើមណាវារួមទាំងការយល់ដឹងរបស់គេនឹងផងប្រទេសគេមានប្រព័ន្ធគ្រប់គ្រងច្បាប់នឹងឲ្យមានតលយៈភាពនឹងគ្នារវាងអំណាចផ្សេងផ្សេងនឹងផងបានជាជនជាតិគេនោះដើរដល់ភ្លើងស្តុបឲ្យមិនទៅហើយខ្មែរយើងអាមានបលិសហើយនឹងលោកទៅទៅទៀតសូថាហេតុអីមកពីអ្នកខ្លាំងគាត់ដឹងថាគ្មានអាណាអនុវត្តលើគាត់បានអញ្ចឹងណាអានឹងវាអញ្ចឹងអ្វីដែលអាត្មាចង់និយាយមិញហ្នឹងនិយាយពាក់ព័ន្ធនឹងរឿងថាបើក្នុងគ្រួសារមួយម៉ែឪយើងពិតជាស្រឡាញ់កូន
យើងធ្វើបាបខ្លួនទៅការធ្វើបាបខ្លួនវាលំបាកកាយយើងអីតិចតួចក៏ពិតមែនមានបញ្ហាមែនប៉ុន្តែមានផលរបស់វាគឺយើងដាក់សម្ពាធទៅលើម៉ែឪឲ្យម៉ែឪហ្នឹងដូរការគិតការយល់របស់គាត់មកតាមយើងអញ្ចឹងណាព្រោះម៉ែឪស្រឡាញ់យើងហើយគាត់ធ្វើដើម្បីយើងធ្វើបើយើងងាប់ទៅគាត់ធ្វើដើម្បីណាទៀតអញ្ចឹងគាត់ត្រូវតែដូរតាមយើងអានេះអារម្មណ៍របំរបស់ម៉ែឪហើយនឹងកូននឹងគ្រួសារគាត់អាចធ្វើអញ្ចឹងបានដល់ពេលប្រទេសយើងមិនអញ្ចឹងទេមន្ត្រីណាដែលគាត់ទៅធ្វើខុសណាហើយយើងនេះយុវជន3 4គ្រាប់ញញទៅដោះបាយជើងដើរធ្វើបាបខ្លួននេះប្រអត់បាយខ្លះគេថាគេទៅប្រអត់បាយយើងត្រូវប្រអត់បាយដើម្បីសំដែងជាការដាក់សម្ពាធទៅលើរដ្ឋាភិបាលយើងត្រូវអង្គុយហាលក្តៅយើងត្រូវទឹកកប់កកត្រាំដីខ្សាច់ដើម្បីឲ្យគេនឹងមើលមកយើងទៅឃើញថាអូវាទីរនកម្មត្រូវតែអើពើក្នុងរឿងនឹងឬថាយើងទៅស្អីទៅស្អីចឹងគេមិនខ្វល់ទេបើអ្នកឯងធ្វើយ៉ាងជ្រុលជាងងាប់អូខេងាប់បដ ாய் ទៅព្រោះមិនមែនអារម្មណ៍របស់ម៉ែឪនឹងកូននេះណាមិនទៅធ្វើចឹងវិញបើចង់ដាក់សម្ពាធទៅលើអ្នកអស់ក្នុងបានតោះតាពលរដ្ឋហ្នឹងណែមកបង្កើតប្រព័ន្ធរូបរងនេះដល់ពេលយើងទៅបាតកម្មវាសម្ដែងឃើញថាយើងកំពុងតែបង្ហាញអំពីការមិនពេញចិត្តហើយបង្ហាញថាមន្ត្រីរូបហ្នឹងគាត់ធ្វើខុសហើយប្រសិនបើមិនមានការកែប្រែឬដាក់ទោសមន្ត្រីហ្នឹងទេពួកយើងនឹងទាមទារឲ្យមានតឡាកាក្នុងការកាត់ក្តីទៅលើគាត់អញ្ចឹងណាហើយប្រព័ន្ធគ្រប់គ្រងវាអាចកាត់ក្តីលើគាត់នឹងបានមែនការធ្វើបែបនឹងរបស់យើងទើបមានប្រសិទ្ធភាពមែនទេតែដល់ពេលយើងអត់មានប្រព័ន្ធគ្រប់គ្រងអត់មានប្រព័ន្ធគ្រប់គ្រងអំណាចទៅលើគេផងទៅប្រើអារម្មណ៍ដោយគ្រួសារឃើញនារីមួយធ្វើខុសអញ្ចឹងឯងទៅពឹកអត់បាយទៅបាត់ទៅកម្មទៅដោះបីជើងទៅដេកហាខ្ចោលហាលភ្លៀងឲ្យគេនឹងចាប់អារម្មណ៍មកលើយើងដល់គិតថាអូគេធ្វើអញ្ចឹងអញមិនគួរបដិសេធឲ្យពួកវាធ្វើអញ្ចឹងតិចពួកវាងាប់ទៅត្រូវតែដោះស្រាយរឿងអត់ទេធ្វើបែបនោះមានតែងាប់ហើយងាប់ទៅអត់អមខុសគ្នាណាញោមដល់ពេលយើងនៅឃើញដល់យុវជនខ្លះដែលគាត់ចង់ការពារបរិស្ថានណាវាមិនជាអាក្រក់ទេចេតនារបស់គាត់ប៉ុន្តែគាត់ចង់ការពារបរិស្ថានគាត់មិនដឹងទៅដោះស្រាយមួយមន្ត្រីដែលមន្ត្រីធ្វើខុសយ៉ាងម៉េចគាត់ធ្វើបាបខ្លួនឯងដើម្បីដាក់សម្ពាធលើមន្ត្រីអត់ប្រយោជន៍ទេមិនគួរទៅធ្វើយ៉ាងវិញបើសិនបើម៉ែឪយើងដែលគាត់ស្រឡាញ់យើងអូថោដូចក្នុងគ្រួសារអញ្ចឹងគាត់ធ្វើគ្រប់យ៉ាងដើម្បីទៅយើងដល់ពេលគាត់មិនស្ដាប់យើងយើងធ្វើបាបខ្លួនអាចនឹងមានសម្ពាធលើគាត់គាត់នឹងកែដើម្បីយើងប៉ណ្ណនេះមិនអញ្ចឹងឯណាមិនអញ្ចឹងឯណាបើឯងធ្វើយ៉ាងធ្វើបាបខ្លួនឲ្យងាប់មកទៅអូមន្ត្រីខ្លះអូមកងាប់ទៅល្អហើយសង្កថាយើងក្រោកឈរប្រឆាំងដោយប្រើកម្លាំងបាយមិនទាំងគេអើពើផងហើយមកធ្វើបាបខ្លួនឯងដាក់សម្ពាធលើគេវាឈប់លំងំខ្លៅអញ្ចឹងទៅបើសិនចង់ឲ្យមានសម្ពាធទៅលើពួកអ្នកធ្វើខុសអញ្ចឹងមែនវាតើយើងនឹងយល់ដឹងឲ្យបង្កើតច្បាប់បង្កើតប្រព័ន្ធគ្រប់គ្រងច្បាប់ហ្នឹងណោះឲ្យដាក់ទៅលើពួកគេណោះដល់ពេលអញ្ចឹងអ្នកណាមួយធ្វើខុសទៅគឺថាភ្ញាក់ខ្លួនភ្លាមហ្មងពួកគេអាចរួចហ្នឹងតែតឡាការរកឃើញនឹងតែកាត់ក្តីហើយអត់មានវានណាមួយទេដល់ពេលស្រុកយើងសំថ្ងៃវាអត់អញ្ចឹងទេអានឹងនិយាយតាមភាពចាក់ស្ដែងអ្នកខ្លះដូចមន្ត្រីដូចម្នាក់ក្នុងដូចគាត់បុកគេឲ្យគាត់និយាយណាគេទំចុះផ្សាយគាត់បុកអ្នកក្រីក្រអ្នកទុនខ្សោយជាងហើយគាត់និយាយថាគ្មានណាមគេហ៊ានចាប់គាត់មើលភាសាអញ្ចឹងនិយាយកើតវាស្ដែងឃើញថាស្រុកយើងយ៉ាងម៉េចស្រុកយើងវាអត់មានប្រព័ន្ធគ្រប់គ្រងអំណាចអញ្ចឹងវាប្រមូលទៅខាងមកខាងអញ្ចឹងណាវាអត់ទៅអញ្ចឹងមិនដឹងជាទៅរកណាដាក់ទោសណាវាមានអ្នករួចអំពីសំឡាញ់នឹងបានអញ្ចឹងណាហើយយើងខំធ្វើអញ្ចឹងធ្វើបាបដល់ខ្លួនហើយខាតទៅទេទេទេគោធ្វើចង់ទេអញ្ច
ម្រាប់ជាយុវជនឥឡូវបើសិនជាចង់ឲ្យមានការកែប្រែវាតោះទៅពួកគាត់ព្យាយាមបញ្យលពលរដ្ឋគាត់ឲ្យចេះដឹងបើថាជាផ្នែកខាងប្រសងហ្នឹងមិនយល់ដឹងខាងច្បាប់ការគ្រប់គ្រងប្រទេសទេវាយល់ផ្នែកបទធរឲ្យវាជាពលរដ្ឋមានការយល់ដឹងផ្នែកគំនិតទស្សនៈស្គាល់ខុសស្គាល់ត្រូវណាតែថាបើយុវជនដែលគាត់មិនចេះធរអាទេគាត់រៀនបានជ្រៅជ្រះគាត់ក៏គួរបញ្យលអំពីពលរដ្ឋរបស់គាត់ហ្នឹងអ្នកស្រុករបស់គាត់អ្នកនៅក្បែរខាងរបស់គាត់ហ្នឹងឲ្យយល់អំពីលទ្ធិប្រជាធិបតេយ្យពីវិធីបង្កើតពីវិធីគ្រប់គ្រងពីច្បាប់ពីអីនឹងឯងពីសិទ្ធិពីអំណាចវាតើតពូអ្នកស្រុកយើងចេះដឹងច្រើនទៅទៅចាប់ដើមមានសម្ពាធហើយចាប់ដើមដាក់សម្ពាធទៅលើមនុស្សដែលធ្វើខុសបានហើយប៉ុន្តែពេលយើងអត់យល់អត់ដឹងអីផងហើយប្រើមនុស្សចេតនាមួយមនុស្សខុសយ៉ាងម៉េចមនុស្សខុសវាមិនមានមនុស្សចេតនាអីមួយយើងឯងងប់អីងប់ទៅទៅធ្វើបាបខ្លួនមានប្រយោជន៍អីមានអង្គុយសោចមិនចឹងចម្រើនពរញោមអ្នកចូលរួមមើលអាត្មាមានញោមគាត់សួរអីមិញអាត្មាឡាយលេងទេញោមមិនបានឡាយនិយាយធោះអីទេព្រោះយប់ជ្រៅហើយវាពិបាកមកភ្នំពេញអត់មានទីកន្លែងដល់ពេលអញ្ចឹងទៅអត់បានឡាយព្រោះឡាយនិយាយលេងទៅជាប់មាត់និយាយពីរឿងនឹកឃើញដល់យុវជនយើងខ្លះដែរគាត់ទៅធ្វើបាបខ្លួនឯងដើម្បីដាក់សម្ពាធលើគេអញ្ចឹងវាជារឿងងងខ្លៅទេចឹងមិនគួរធ្វើអញ្ចឹងទេដូចបាននិយាយចឹងឧទាហរណ៍មានមន្ត្រីណាមួយដែលគាត់ទៅយកដែនដីដែលប៉ះពាល់ដល់បរិស្ថានប៉ះពាល់ដល់ធម្មជាតិប៉ះពាល់ដល់សម្បត្តិរបស់រដ្ឋហើយគ្មានអ្នកណាចាត់វិធានការទៅលើគាត់ស្អប់ឲ្យយើងនេះមិនដឹងយល់ដោះស្រាយយ៉ាងម៉េចទៅរកអ្នកណាជួយម៉ាក់នាំគ្នាទៅធ្វើបាបខ្លួនដើម្បីដាក់សម្ពាធលើនៅនឹងវាមិនអាចទេវាខុសគ្នាពីក្នុងរង្វង់គ្រួសារដូចបាននិយាយចឹងថាបើម៉ែឪនឹងស្រឡាញ់យើងយើងធ្វើបាបខ្លួនម៉ែឪនឹងគាត់នឹងងាកមើលយើងហើយគាត់នឹងកែព្រោះគាត់ធ្វើគ្រប់យ៉ាងដើម្បីយើងចុះបើយើងងប់ទៅមានប្រយោជន៍អីគាត់មុខជាតាមយើងប៉ះនេះមែនទេណាហើយយើងទៅធ្វើបាបខ្លួនដើម្បីបង្ហាញគេណែបើឯងមិនតាមអញអញងប់ហ៎ណែបើឯងនៅតែខូចយ៉ាងទៀតអញនឹងងប់ឯងមើលងប់ចោតើទៅបែបហ្នឹងហើយមុខជាគេតបវិញថាងប់ចោបានអញអមតៈតែហ្មងមើលទៅចឹងវិញណាយ៉ាងមិនថាគិតមើលទៅដូចម៉េចអញ្ចឹងយុវជនយើងមិនគួរធ្វើការងារទៅផ្លូវនោះទេដោះស្រាយអីចេញទេគួរតែបញ្យលពលរដ្ឋវិញព្រោះអ្នកចេះដឹងស្រុកខ្មែរយើងមានតិចតួចហើយអ្នកមានវ័យដែលសមគួរធ្វើការងារនោះវាមានតែពួកយុវជនដែលរៀនសូត្រហើយបើយុវជនដែលរៀនសូត្រតែពីសាលាទៅធ្វើរឿងចង់វាដូចជាងងឹតពេកអញ្ចឹងដោះស្រាយអីចេញទេវាគួរថាម្នាក់ចំណាយកម្លាំងចំណាយសមត្ថភាពទៅតាមវិធីសាស្ត្រតរខ្លួនក្នុងទិសដៅធ្វើយ៉ាងណាឲ្យពលរដ្ឋយើងចេះដឹងមិនថាចេះដឹងហាក់អីដែរថាលោកមិនបានរៀនសាលាសកលអីគេដែរប៉ុន្តែមានផ្នែកចេះដឹងខាងពធខាងកំណត់នឹងវាគួរតែបាញ់ផ្សាយទៅរឿងនឹងដល់ពេលពួកអ្នកចូលសាលាជាន់ខ្ពស់ពួកគាត់គួរតែផ្សាយពីច្បាប់ផ្សាយពីអីពីអីនឹងឲ្យពួកគេយល់ដឹងវាចូលរួមម្យ៉ាងម្នាក់ណាដូចថាដើមឈើមួយដើមយើងចង់បានផ្លែស៊ីម្នាក់ពូនគល់ម្នាក់ស្រោចទឹកម្នាក់បាញ់ថ្នាំអីចឹងទៅណាវាមិនមែនថាអាស្រ័យទៅលើម្នាក់ឯណាវាអ្នកខ្លះចូលរួមត្រូវគល់ឬអ្នកខ្លះបានត្រាំតដាំដាំហើយក៏គាត់គ្មានសមត្ថភាពទៅអីគាត់បានតដាំហើយក៏ងាប់ទៅបាត់ទៅអ្នកខ្លះបានស្រោចទឹកអ្នកខ្លះក៏បានថែគល់ជ្រុំដីអ្នកខ្លះក៏បានចាក់ជីអ្នកខ្លះក៏បានបាញ់ថ្នាំការពារតកូវអីចឹងមកដល់ពេលទឹះដៅរួមគ្នាគឺថាចង់ឲ្យបានផ្លែទីផុតវាគង់ទៅបានផ្លែទេយើងចង់ឲ្យស្រុកយើងរីកចម្រើនអានឹងជាទឹះដៅរួមគ្នាណាឲ្យវារុងរឿងឡើងដល់ពេលយើងយុវជនចូលរួម
លោកផងអីផងយើងទៅចូលរួមតាមអ្វីដែលខ្លួនអាចចូលរួមផ្នែកចំណេះដឹងណាពយល់ផ្សព្វផ្សាយដល់គ្នានឹងគ្នាអើបន្តែថារឿងហ្នឹងវាបានត្រឹមតែតែថាហ្នឹងវាមិនដឹងទៅធ្វើម៉េចបើពលរដ្ឋយើងភាគច្រើនមានអារម្មណ៍ថាប្រទេសហ្នឹងមិនមែនជារបស់គាត់ផងគាត់រស់នៅបែបផ្ញើខ្លួនផ្ញើប្រាណហ្នឹងសពថ្ងៃហ្នឹងនៅតែមានអារម្មណ៍ថាប្រទេសហ្នឹងវាគឺនៅលើអ្នកខាងនេះនៅលើអ្នកខាងនោះអ្នកចាប់ចាយនេះយើងត្រឹមតែជាកូនត្រឹមតែជាចៅត្រឹមតែជាអ្នកជ្រោមលោកអាត្មាស្អប់ភាសាហ្នឹងខ្លាំងអាដែលយើងនិយាយថាគាត់ជាមេបាគេជាមេបាជាម៉ែអើជាមនុស្សឯងនឹងត្រឹមតែមកជ្រោកម៉ែយើងនៅតែចុះពូធោះយើងនិយាយថាបរិជានគឺថាជាមនុស្សរបស់យើងហើយយើងជាកូនចៅសូមជ្រោកក្រៅមនុស្សនឹងផងណាដល់ពេលយើងគ្រប់យ៉ាងហ្នឹងវានៅលើបរិជានឹងហើយបើបរិជាសម័យមុនអានឹកឃើញកាត់ដីឲ្យណាឲ្យនោះទៅអញចង់ឲ្យដីអានោះទៅម្ដុំទៅហើយឲ្យដីណា3ដោដោយកប្រពន្ធអីចឹងណាដោយកស្រីអីចឹងទៅអត់ប្រយោជន៍ដល់ពេលយើងនៅក្រៅមនុស្សគាត់ក៏ចេះតែជ្រោកទៅអើធ្វើម៉េចទៅបើយើងជាកូនទីចៅនៅក្រៅមនុស្សហើយម៉ែឪរបស់យើងបានកាត់ដីដោដើម្បីឲ្យស្រីម្នាក់បានមកគាត់ដេកអោបណាយើងក៏ត្រូវតែប្រមជ្រោកព្រោះយើងមិនមែនជាម្ចាស់ផងយើងកូនជាកូនជាចៅណាតែបើយើងមានរំថាអីអញជាម្ចាស់ប្រទេសដែរនេះពរិជាគ្រាន់តែជាមនុស្សម្នាក់អ្នកនោះគ្រាន់តែជាមនុស្សម្នាក់អ្នកនោះគ្រាន់តែជាអ្នកតំណាងក្នុងការចូលរួមចាត់ចែងប្រទេសនឹងអានឹងប្រហែលជាយើងតវ៉ាហើយយើងទៅអាងយ៉ាងទៅរៀបរៀងកន្លែងហ្នឹងហើយប៉ុន្តែពេលពលរដ្ឋយើងពេលច្រើនគាត់និយាយមកខ្ញុំមិនជាប់ឈាមនយោបាយទេគាត់កាត់ចេញពីឆ្កែម៉ែឪគាត់ឆ្កែអញ្ចឹងគាត់កើតមកគាត់នឹងនិយាយអីគាត់ថាអញ្ចឹងខ្ញុំមិនជាប់ឈាមនយោបាយផងបើមិនជាប់ឈាមនយោបាយមានជាប់ឈាមឆ្កែឆ្មាហ្នឹងពួកឆ្កែឆ្មាវាមាននយោបាយវាអត់ផងមែនអត់ញុំនេះអ្នកដែលចូលរួមមើលអ្នកណាដែលមានអារម្មណ៍ថាខ្ញុំមិនជាប់ឈាមនយោបាយទេសត្វឆ្កែទាំងអស់មែនទេអាត្មាចុះញុំសក្តិគិតមើលធម្មតាសត្វវាដែលមានការមាននយោបាយសម្រាប់ដោះស្រាយប្រទេសណាពួកនយោបាយប្រែថាវិធីដោះស្រាយបញ្ហាវាមាននយោបាយបៃកជននយោបាយគ្រួសារនយោបាយរបស់ប្រទេសនេះអានយោបាយរួមនេះចាត់ចែងប្រទេសនេះគ្រប់គ្រងប្រទេសហ្នឹងអានយោបាយរបស់ប្រទេសហើយយើងទទួលប្រយោជន៍ពីប្រទេសហ្នឹងប្រយោជន៍ត្រង់ណាឧទាហរណ៍ថាអធិបតេយ្យភាពឯករាជ្យជាតិជាប្រយោជន៍រួមរបស់ប្រទេសចុះបើប្រទេសយើងមានបញ្ហាសួរយើងរួចកើតទេប្រទេសយើងមានសង្គ្រាមអត់មានឯករាជ្យសួរយើងរួចកើតអត់នេះដែលយើងរួចសពថ្ងៃហ្នឹងយើងអាចនិយាយបានថាវាអត់មានសង្គ្រាមវាមានអធិបតេយ្យភាពវាការចេញពីការចូលរួមរបស់អ្នកពីមុនពួនឯងគេបង្កើតអានឹងបានចុះបើអានឹងអត់មានទេយើងរួចស្រួលកើតអត់រួចស្រួលទេអានឹងមិនប្រយោជន៍ដែលយើងទទួលបានហើយសាប់ពេលយើងមកនិយាយថាខ្ញុំអត់ជាប់តាក់តងទេហើយសារតែនិយាយយ៉ាងអញ្ចឹងដូចឆ្កែឆ្មាចាំស៊ីឆ្អឹងទៅគេបោះឲ្យទៅមិនចាំបាច់ទៅដោះស្រាយបញ្ហាស្អីអញ្ចឹងបានថាអ្នកដែលចំណានទៅនិយាយថាខ្ញុំមិនខ្វល់ខ្វាយឬសង្គមនឹងទេមិនជាប់ដល់សង្គមទេខ្ញុំមិនជាប់ឈាមនយោបាយទេគឺសិតតែកំណើតចេញពីនោះហើយដែលគេចំណានថាអាប់ខាងមានតែសត្វដេឆានទេមាននយោបាយនោះអ្នករៀនធម៌ប៉ុណ្ណាក៏ដោយតែបើនិយាយបែបខាងខ្ញុំមិនតាក់តងរឿងការដោះស្រាយរបស់ប្រទេសដោះស្រាយបញ្ហារបស់ប្រជាជននឹងទេខ្ញុំគ្មាននយោបាយទេអូរៀនធម៌ប៉ុណ្ណាក៏ដោយគូកំណើតចេញពីឆ្កែឆ្មានោះហើយពួកវាអញ្ចឹងពួកបើទោះបីជាប្រពុតក៏ផងមាននយោបាយដែរព្រោះថានយោបាយរបស់ប្រពុតវាមានវិធីបែបបត់របស់ព្រះអង្គផ្សេងព្រះអង្គយល់ឃើញថានេះបញ្ហាគ្រប់យ៉ាងរបស់សត្វលោកវាគ្មានអីមកពីរឿងអវិជ្ជាទេបើព្រះអង្គចំណាយកម្លាំងក្នុងភាពជាស្ដេចទៅចូលដោះស្រាយអាចត្រូវចាត់ចែងប្រទេសយ៉ាងនេះយ៉ាងនេះដើរបង្ក្រាបដែនដីដោះស្រាយវាអាចបានមិនបានទេប៉ុន្តែវានៅតែមានទុកវែងឆ្ងាយអញ្ចឹងមនុស្សបន្ទាប់ពីបានស្រុកសានត្រានស៊ីចុកស៊ីចុកហើយក៏វាកាត់កលេសតណ្ហាទៅវានៅតែវល់វល់ត្រាវត្រាយអញ្ចឹងវាវែងឆ្ងាយពេកវាមិនព្រមអស់ហោះព
ពុទ្ធបានដាក់ទិដៅថាមានតែកម្ចាត់អវិជ្ជាទេបានវាអស់ថ្មងព្រោះថាសត្វលោកវាអស់អវិជ្ជាទៅវាចប់រឿងថ្មងហើយអញ្ចឹងព្រះអង្គក៏សម្ដែងធម្មទេសនាទៅបញ្យលអ្នកស្រុកមិនមែនតែបញ្យលតែមនុស្សឯណាទេវតាមានព្រមណាក៏ដោយគឺទាំងអស់ថ្មងឃើញអត់នោះមិននយោបាយពួកវិធីដោះស្រាយបញ្ហានោះដល់ពេលយើងរស់នៅក្នុងរបងប្រទេសយើងត្រូវការបាយទឹកយើងត្រូវការលុយឡានម៉ូតូយើងត្រូវការរស់ស្រួលយើងត្រូវការរស់កំឲ្យគេបៀតបៀនកំឲ្យនរណាមួយបើបំពានយើងហើយមិនអាចទៅធ្វើអីគេកើតណាដល់ពេលអញ្ចឹងវាទាល់តែយើងទៅខ្វល់ខ្វាយរៀបចំរឿងហ្នឹងហើយសាប់ឲ្យយើងដេកស៊ីទៅដឹងទទួលយកទៅពីប្រយោជន៍ដល់ពេលមានបញ្ហាដឹងទៅពីល្អដឹងទៅពីអំពរយំឲ្យគេជួយប៉ុន្តែពេលគេបបួលឲ្យចូលរួមក្នុងការដោះស្រាយយើងអត់ចូលរួមមានអាឆ្កែឆ្មានោះហ្នឹងមានចាស់ពីតាមខុសទេមុននឹងក្តៅក្រហាយដល់គេក៏គួរពិចារណាពីគេដែរណាតែទស្សនៈរបស់អ្នកប្រាជ្ញលើភពលោកខ្លះគេនិយាយថាពួកឆ្កែឆ្មាមាននយោបាយទេពួកហ្នឹងហើយសាប់ពីយើងមកនិយាយយ៉ាងដែរអាគេថាបន្ថែមទៀតអក្រក់ស្ដាប់ពីហ្នឹងគេថាសឹកឈាមឆ្កែហើយចុះអូឈាមនយោមានឈាមអ្នកនយោបាយផងមានឈាមឆ្កែឆ្មានិយាយថាត្រូវអត់ត្រូវទេបើថាយើងទៅនៅរស់នៅឋានប្រចាំយើងអើទៅលើនោះមកទៅយើងថាខ្ញុំតាកតងទេនយោបាយស្រុកខ្មែរវាសំថាយ៉ាងហើយពួកយើងនៅនោះយើងបាយទឹកនៅលើនោះមិនតាកតងអីប្រទេសយើងវាស្រែកថាម៉េចក៏បានដែរប៉ុន្តែពេលយើងនៅតំណឹងទទួលប្រយោជន៍ពីតំណឹងអីតំណឹងស៊ីជុះនឹងអីនឹងបញ្ហាកើតឡើងក៏នៅតំណឹងអីតំណឹងហើយសាប់យើងមកនិយាយប្រដាច់ខ្លួនអញ្ចឹងវាស័ក្តិសមអត់អញ្ចឹងណាដោយរបៀបយើងស៊ីបាយរួមគ្នាអញ្ចឹងស៊ីបាយមិនដែលចេញទៅរកធ្វើកាយគេតែដឹងតែស៊ីសាប់ដល់ស៊ីបាយហើយតែចាំលៀងដាក់ប្រូចងលាវចងរាវចានអញ្ចឹងហើយចូលទៅដេកក្នុងមុងបាត់ដល់ពេលគេទៅថាស្ដីឲ្យថាខ្ញុំមិនជាប់ឈាមអ្នកធ្វើការទេខ្ញុំមិនជាប់ឈាមអ្នកធ្វើស្រែទេខ្ញុំមិនជាប់ឈាមអ្នកដាំបាយអ្នកលាងចានទេមិនសមគេក្តៅទេនិយាយចឹងខ្ញុំមិនជាប់ឈាមទេរឿងការងារខ្ញុំមិនសូវចំណូលទេតែខ្លះគេនិយាយថាខ្ញុំមិនសូវចំណូលទេខ្ញុំមិនសូវចំណូលទេរឿងយោបាយខ្ញុំមិនចង់លេងទេគាត់និយាយចឹងគាត់បើក Facebook ថា Facebook ខ្ញុំមិនមែន Facebook លេងយោបាយទេដូចថាវានយោបាយហ្នឹងចង់ចូលរួមក៏បានចូលរួមក៏បានណាពូអ្នកចូលរួមសិតតែល្ងងអត់អត់នាំនេះទៅចូលរួមឲ្យក្តៅខ្លួនអញ្ចឹងគេនេះវាឆ្លាតគេថាខ្ញុំមិនចូលរួមទេខ្ញុំដឹងតែប្រូស៊ីទំនេរខ្ញុំផ្ដាល់ក្តីស្រឡាញ់ដល់គូសងសារបងខ្ញុំដឹងតែពីរៀនខ្ញុំដឹងតែពីសំលុយកាក់អីអញ្ចឹងណាទំនេរខ្ញុំដើរលេងទៅខ្វល់អីរឿងយោបាយនោះនាំតែក្តៅខ្លួនឯងអីនឹងនាំតែមានបញ្ហាឯនោះខ្ញុំមិនចង់លេងទេក៏មិននិយាយរឿងនោះខ្ញុំស្ដាប់មួយគាត់និយាយដល់ពេលមានបញ្ហាដល់ខ្លួនឯងតាំងការរូបថតគេព្រះហើយខាងនេះប្អូនអើយខាងនោះជួយផងអាយដំលោកជំទាវយំទធៈជើងអុយតាំងមកនិយាយទៀតដល់ពេលគេដោះស្រាយឲ្យបានបន្តិចតាំងមកនិយាយទៀតខ្ញុំមិនលេងទេយោបាយអើយបើតាចាប់ចាប់មែនតើខ្ញុំគិតតែចាប់អត់ខ្ញុំស្រុកជើងផ្លែកផ្លែកមែនមកនិយាយលេងទេញោមមិននិយាយបាននិយាយថ្វាយទេគាត់ថានិយាយលេងមួយអ្នកមិនធាន់មួយដេកចូលរួមមើលនេះលោកប្អូនប្រហែលដងចូលរួមមើលអ្នកស្គាល់នេះលោកប្អូនតែមិនចូលរួមនៅក្នុងរឿងប្រទេសហ្នឹងទេណាមិញកណ្ណានិយាយមិញមិននិយាយតម្រូវតែអ្នកស្រុកនិយាយទាំងអស់នេះទោះបីជាលោកក៏ដោយវាខុសគ្នាពីសម័យមុនណាកណ្ណានិយាយស្ដាប់វាខុសគ្នាពីសម័យមុនសម័យពុទ្ធកាល
ការដែលលោកសង្ឃត្រូវចូលរួមបញ្យលអ្នកស្រុកឲ្យស្គាល់ពីខុសពីត្រូវតើញោមឯងត្រូវរស់នៅយ៉ាងម៉េចដើម្បីការពារខ្លួនឯងបានរស់នៅយ៉ាងម៉េចបង្កើតប្រព័ន្ធបង្កើតវិធីយ៉ាងម៉េចកុំឲ្យគេធ្វើបាបខ្លួនណាលោកសម័យមុននោះអត់ត្រូវមករវល់រឿងចឹងទេលោកសម័យមុនអត់ត្រូវមករវល់រឿងចឹងទេបួសហើយណាត្រូវរវល់រឿងតែមួយទេរៀនមេរៀនរបស់ព្រះហើយបដិបត្តិបើទោះជាងាកមករវល់អ្នកស្រុកក៏មកនិយាយផ្នែកពធដែរអត់មែនមករវល់ឯណារឿងបញ្យលអ្នកស្រុកឲ្យស្គាល់ពីស្អីលទ្ធិវិជ្ជាតបតែនិយាយពីខុសពីត្រូវពីមិត្តពីពីលពីការរស់នៅយ៉ាងម៉េចនិយាយទៅថាមិនសូវមិនត្រូវមករវល់រឿងអ្នកស្រុកដូចយើងឥឡូវនេះទេព្រោះហេតុអីព្រោះថាការរស់នៅរបស់អ្នកស្រុកសម័យមុនគេអើងអើយហើយគេស្រួលរួចហើយគេរស់ស្រួលរួចហើយដល់ពេលយ៉ាងអ្នកស្រុកសម័យមុនពេលដែលប្រពុតត្រាស់ដឹងហើយឱកាសមានតែមួយទេគឺថាបន្ទាប់អំពីរស់ស្រួលស៊ីស្រួលអីស្រួលនឹងហើយណាតើត្រូវធ្វើអីគឺរៀនមេរៀនរបស់ព្រះទៅហើយបដិបត្តិទៅវាសូវមានរឿងដូចយើងទេប៉ុន្តែយើងឥឡូវមិនចង់ឯណាបើទោះបីជាយើងខំនិយាយកុហកខ្លួនឯងថាខ្ញុំកណាបុរិយោទៅរវល់អីរឿងប្រទេសនោះកូនចៅប្រពុតត្រូវតនៅវត្តរៀនធម៌និយាយកុហកខ្លួនឯងដល់ពេលបញ្ហាកើតឡើងសួរទៅជាប់ដល់យើងជាប់ដូចគ្នាជាប់ដូចគ្នារឿងវត្តដែលមិនអាចបង្កើតការរៀនសូត្រឲ្យវាដោះបាល់ទៅបានក៏សួរមិនសូវយកចិត្តទុកដាក់រឿងរៀនត្រូវអត់លុយអត់កាក់រៀនសូត្រដល់តែមែនតែនសម្បីក្នុងប្រព័ន្ធការគ្រប់គ្រងរបស់លោកក៏មានភាពពុករលួយទៅនោះដែរណាមន្ត្រីឡើងតាមស្អីតាមអីតាមស័កតាមយុះតាមខ្នងការសុំវត្តនៅកូនលំបាកការសុំឈ្មោះចុះចូលកន្លែងណាមួយស្ថាប័នណាមួយក៏ត្រូវមានការមានខ្នងបង្អែកមានអីជាដើមនោះមិនតើតើរឿងបញ្ហារបស់ប្រទេសនោះដល់ពេលអញ្ចឹងបញ្ហារបស់ប្រទេសកើតឡើងហើយយើងត្រូវមើលរវល់រឿងនឹងទៀតមកត្រូវរវល់រឿងនឹងផងរវល់ផ្នែកបទធននឹងផងរវល់ដល់រឿងបាយទឹកនំចំណីរបស់អ្នកស្រុកនឹងផងរវល់ដល់រឿងផ្នែកបទធបដិបត្តិដើម្បីវិន័យពីនឹងផងប៉ុន្តែវាខុសសម័យមុនអត់ទេប្រពុតរុញតែម្យ៉ាងថាបើអ្នកឯងបួសហើយណាត្រូវខ្វល់ខ្វាយតិចបើបានចូលទៅក្នុងព្រៃសមាធិទូដងពុទ្ធសាសនាតែថាបើមករវល់ខ្វល់ខ្វាយជាមួយអ្នកស្រុកនោះក៏អំត្រេកអត់ទេដីសាយដីសាអ្នកស្រុកគេមិនប្របាក់ផងហើយឯងឯណាមកញេបមកញុំមកបញ្ចុះបច្ច័យមួយអ្នកស្រុកមកយកចិត្តមកជួយធ្វើការងារគេមកជួយការងារទូតយ៉ាងបានពុទ្ធហាមថានឹងជាបាបធម៌ណាអត់អត់ដើរតួជាទូតដើរតួជាអ្នកនាំសពតសាឲ្យគេទៅដើរតួបញ្ចុះបច្ច័យនាំប្រុសទៅស្រីទៅប្រុសដើរតួជាមេតាដើរតួជាគ្រូលោកឋានដើរតួជាស្អីជាស្អីអរឿងកិច្ចការអស់ក្នុងស្រុកគេធ្វើបានឯងមកបលែងគេទៅចូលតាមបច្ច័យមកគេទៅធ្វើស្រែឲ្យគេអញ្ចឹងទៅដើរតួជាស្អីឲ្យគេអញ្ចឹងវាមិនត្រូវអញ្ចឹងណាពួកគេធ្វើបានហើយមិនគាត់ទៅលវរឿងចង់ទៅវិញកើតតែរឿងបដិបត្តិវធទៅអាហ្នឹងបានជាថាលោកសម័យមុនមិនត្រូវលវរឿងសង្គមអីចឹងទេសង្ឃថាបោះឲ្យនៅទៅវត្តមិនបាច់ចេញទៅស្រុកមិនបាច់ចូលស្រុកទៅព្រៃទៅផងទៅល្អអំផុតពុទ្ធសាសនាប៉ុន្តែពេលយើងឥឡូវអត់ចឹងទេអ្នកស្រុករវល់អ្នកស្រុកមានបញ្ហាច្រើនអ្នកដែលមានឱកាសជាងគេតនេជាងគេជាប់ចម្ពាក់តិចជាងគេមិនសូវមានសពាធជាងគេមានតលោកដល់ពេលលោកយើងមកធ្វើខ្លួនដូចជាសម័យពុទ្ធកាលអូយើងមិនត្រូវរវល់ទេខកខ្លួនឯងចឹងណាប៉ុន្តែក្នុងចិត្តជាប់ចម្ពាក់ពេញបន្ទុកដូចគេរីឯងចឹងហើយចិត្តទៅដាក់ខកគ្នាថាយើងបួសទៅហើយយើងទៅរវល់អីរឿងចឹងចឹងពេលជារីដល់អ្នកដែលចូលរួមក្នុងសង្គមអីយ៉ាងយ៉ាងជាដើមសកកខ្លួនឯងធ្វើបាបខ្លួនឯងទៀតអត់ដឹងខ្លួននេះមិនបាត់ភ្លើងអញ្ចឹង
បើកចោលនេះអូទុកសាច់សាច់ទៅបើកចោលបាត់ទឹកទឹកចែកចូលព្រៃអូយ៉ាងបានថាសាមណេរដែលរៀនសូត្របានច្រើនទៅទៀតសម្រាប់ខ្ញុំកណាគិតថាបើទោះជាបីយើងមិនចេះរឿងសង្គមសោះដូចថាចង់និយាយថាបានចូលសាលាអីណាគេទេប៉ុន្តែបើបានរៀនខាងពុទ្ធិកាផ្នែកធម៌មគ្គផ្នែកវិន័យអីបានច្បាស់លាស់អីមានកម្រិតចំណេះដឹងអីទៅក៏គួរចូលរួមផ្នែកហ្នឹងបើយល់អ្នកស្រុកទៅហើយមិនបាច់ចាំទៅអើពើដល់ពួកណាពេបជ្រឿយថាអូយលោកនេះគ្មានចេះអីចេះបានតែផ្នែកបធរបាច់ទៅខ្វល់ពួកទាំងរាយអស់យ៉ាងហ្នឹងទេយើងចូលរួមឡើយណាបានចូលរួមឡើយនឹងទៅផ្នែកអភិធម៌ក៏ដោយផ្នែកប្រសូតដោយផ្នែកវិន័យក៏ដោយហើយតើថាច្បាស់លាស់ល្មមបង្ហាញខុសបង្ហាញត្រូវគេបានណាមិនមែនមែនថាយើងចេះគ្រប់រឿងទេតែចង់និយាយថាបើយើងចេះអីគឺថាយើងច្បាស់លាស់នឹងរឿងនឹងមានហេតុមានផលល្មមបង្ហាញខុសបង្ហាញត្រូវគេបានត្រូវចូលរួមនឹងនឹងដោយចិត្តស្មោះត្រង់ហើយប្រសិនបើដូចគុណបានចូលរួមរៀនក្នុងសង្គមអីដល់ស្អីណាបរិញ្ញានុបណ្ឌិតអីយល់ដឹងផ្នែកសង្គមច្រើនក៏ត្រូវចូលរួមផ្នែកនោះទៀតបានទេហើយបើយើងមិនអើពើទេយើងមិនទទួលសោះអង្គុយដេកចាំដូចយើងសូត្របទលោកទងជាតិអញ្ចឹងណាសូមពួកទេវតារក្សាមហាក្សត្រយើងហើយយើងក៏នៅក្រោមមហាក្សត្រសូមទេវតារក្សាយើងគង់តែទេវតាប្រោះប្រទានអីនឹងជាដើមទេអូអានឹងគ្រាន់តែសូត្រសូត្រទៅតែថាបើអារម្មណ៍បែបហ្នឹងណាមានដកជាប់រៀងរៀងខ្លួនហើយធ្វើខ្លួនបែបហ្នឹងទេសង្គមសង្គមជាពិសេសពួកលោកសពថ្ងៃហ្នឹងគឺថាមនុស្សធ្លាក់ចុះគុណធម៌ខ្លាំងតដើមនេះរួចដោយមហាអំណាចចិនអញ្ចឹងសពថ្ងៃកំពុងសាយភាទៅក្នុងប្រទេសនេះប្រទេសនោះប្រទេសណាដែលសេពគប់ចិនហ្នឹងចិនជន់កកទាំងអស់សត្វតវ៉ាន់កោហើយមិនមែនដោយពួកអឺរ៉ុបទេបើថាសេពគប់អឺរ៉ុបណាមហាអំណាចអង់គ្លេសមហាអំណាចបារាំងមហាអំណាចសហរដ្ឋអាមេរិកពួកហ្នឹងក៏យកប្រយោជន៍ពីយើងដែរយកប្រយោជន៍ពីយើងអីយ៉ាងដែរដូចថាយកប្រៀបយកអីពីយើងយ៉ាងដែរប៉ុន្តែមិនជាអីពេកទេអាហ្នឹងនិយាយតាមភាពចាក់ក្តៅពួកហ្នឹងមិនជាអីទេប្រទេសដែលសេពគប់សហរដ្ឋអាមេរិកបើស្របតាមវាបកគោលមហាអំណាចទៅឲ្យវាគុំជំទាស់វាអីយ៉ាងទៅសេពគប់វាដោយស្មោះត្រង់ទៅវាអាចចំណេញលើយើងប៉ុន្តែប្រទេសទឹកកិច្ចរបស់យើងក៏រស់នៅស្រួលអីយ៉ាងទៅវាមិនជាអីតែបើទៅបែបចិននេះណោះអត់បានទេនិយាយតាមស្មៀបស្មោះត្រង់ឃើញចាក់ក្តៅចិននេះគឺច្បាច់កកគេងាប់ហើយរស់តែគ្នាឯងនឹងតែមកពូជពូជហ្នឹងទៅទៅសេពគប់ប្រទេសណាប្រទេសនោះមានតែងាប់មានតែវន់កហើយរាប់យកទ្រព្យហើយស្មៃយើងសេពគប់ហ្នឹងចិនផងយួនផងចិនផងយួនផងសពថ្ងៃមិនដឹងខ្លួនតែទៀតហ្នឹងស្រែកយំអ្នកនេះតែទៀតហើយដល់ពេលយើងសពថ្ងៃជាដាក់ខកគ្នាសពថ្ងៃស្រួលឡារស់នៅសន្តិភាពរស់នៅអភិវឌ្ឍចម្រើនរុងរឿងវាមិនមែនថាមិនចម្រើនវាចម្រើនអីខ្លះដែរវាមិនមែនថាមិនសន្តិភាពសន្តិភាពចំណែកខ្លះបើរឿងអយុត្តិធម៌កើតច្រើនហើយយើងជាទ្រាំរស់ទៅអញ្ចឹងមិនរកខុសមិនរកត្រូវអញ្ចឹងខ្ញុំក៏បានជាខកខ្លួនឯងទេហើយមិនដឹងទៅនិយាយក៏ហកដើម្បីប្រយោជន៍ស្អីផងហេបើទោះជាមានរឿងបែបហ្នឹងដល់យើងត្រូវនិយាយខកខកទៅថាអរគុណសន្តិភាពយើងរស់ស្រួលឥឡូវនេះហ្នឹងក៏មិនជានិយាយខកដូចថានិយាយខកវាមានអារម្មណ៍ស្រួលតែអញដឹងថាមិនស្រួលដែរនិយាយខកទៅអីនេះបើមិននិយាយល្អជាងតែថាបើនិយាយត្រូវនិយាយត្រង់និយាយខករួមយូរទេមិនបាច់មានណាយើងទៅភ័យថាកាលណាយើងនិយាយត្រង់យើងនិយាយការពិតគេលោកវាមានបញ្ហាឬងាប់បើខ្ញុំកណាគិតថាទេបើនិយាយខកខ្លួនឯងវាថាអាហ្នឹងឆាប់ងាប់ជាងបើថានិយាយត្រង់ត្រង់និយាយវិភាពជាក់ស្ដែងអញ្ចឹងទៅមានរឿងមានរ៉ាវទៅងាយនឹងងាប់
គិតថានឹងបានយូរជាងប៉ុន្តែអាចនិយាយខកខ្លួនឯងចេះតែខកដើរទៅណាខកនេះអូយត្រូវរស់នៅស្រួលនោះស្រួលដែរផងកណាក៏ស្រួលដែរថ្ងៃហូហៀលុយកាក់ចាយសុបាយស្រួលមែនតើបើសក់ក៏ហើយនឹងដឹងរឿងខ្លួនអាហ្នឹងឆាប់ងាប់ជាងនិយាយយើងទៅចិត្តមិនស្រួលម្ដងទៅពេលចិត្តមិនស្រួលទៅចិត្តវាដុតកាយទៅគូក្បាលនឹងវាឈឺមុខនឹងវាក្រៀមស្បែកនឹងវាស្វិតវាអសេះអសោះក្នុងកាយអាហ្នឹងទៅកាត់ច្រើនដងទៅគេថាសមុតឋាននៃចិត្តហ្នឹងក៏ជាទីតាំងនៃរោគដែរមិនយូរមិនឆាប់ឯងងាប់ឆាប់ជាងអាគេធ្វើបាបហ្នឹងទៀតអញ្ចឹងនិយាយត្រង់ត្រង់វិញស្រួលជាងនិយាយថានិយាយវាស្រួលណានិយាយថាវាធូរត្រង់បន្តិចបើតែនិយាយកុហកអញ្ចឹងជាកុហកគ្នាអូយសង្ហើយរស់ស្រួលណាស្អីក៏ស្រួលស្អីក៏ស្រួលតែបើអ្នករឿអត់ចាយនឹងក៏គាត់ស្រួលអ្នកសុំទៀតក៏គាត់ថាសប្បាយស្រួលដូចគុណអូយអរគុណដែលធ្វើឲ្យខ្ញុំកណាបានរស់ស្រួលអើយដឹងតែប្រឹងនិយាយចង់ទៅអីលោកព្រះហើយយើងម្ចាស់ប្រទេសដែរគាត់គ្មានភាពខែងរែងអីជាម្ចាស់ប្រទេសអីស្អីចឹងចេះកុហកកុហកពួនខ្សាប់ខ្សាប់គ្នាកុំមាត់កុំមាត់វាចេះដើម្បីអីឥឡូវដើម្បីអីតែបើថាធ្វើយ៉ាងទៅវាមានដំណោះស្រាយទៅអះចេះតែទ្រាំណាត្រូវយើងខកគ្នាទៅដើម្បីដំណោះស្រាយមួយពេលណាយើងខកគ្នាទៅដល់ពេលវេលាទៅវាផ្ទុះមកដោះស្រាយបានហ្មងតែណាចេះតែទ្រាំណាប៉ុនអត់ផងដល់ពេលចេះខកគ្នាទៅចេះដុនដាបទៅចេះដុនដាបទៅចេះទៅវេទនាទៅវេទនាទៅចេះនាំគ្នាខកគ្នាដើម្បីចេះទ្រាំនេះចេះឆ្ងល់ខកគ្នាលួងគ្នាហូតផោគ្នាដើម្បីអីបើវាចេះតែយ៉ាប់ទៅយ៉ាប់ទៅនេះបើថាខកគ្នាទៅវាសុខសានត្រានវាចេះតែដោះស្រាយបានអញ្ចឹងណាយើអើយើងចាក់កុហកគ្នាទៅយើងទៅមាត់ទៅអីព្រោះវាគង់តែដោះស្រាយប៉ុនអត់អញ្ចឹងឯណាមិនក៏កុហកគ្នាឈប់យើងបើទោះយើងនិយាយការពិតក៏មិនមែននិយាយដើម្បីបំផ្លាញខ្មែរយើងនិយាយដើម្បីឲ្យមានស្មារតីចេះឃើញពីកំហុសនិយាយដើម្បីរកផ្លូវដោះស្រាយនោះប៉ុនពួកមនុស្សខូចវាតែទទួលស្គាល់កន្លែងនោះវិញកើតយើងនិយាយក្តីមិននិយាយក្តីវាមិនអក្រក់លើយើងត្រាច់តែអបយមកដឹកខ្វល់ឯងស្នារស់ស្រួលអត់ស្នារស់ស្រួលអត់អីរស់ធម្មតាប្រាត់រស់ស្រួលឯងលមោអូសិនអ្នកលមោមកយ៉ាងចឹងມັນឃើញដេកឲ្យញ៉ាំរហូតឲ្យទៅចេញតែលមោស្រួលហើយគឺចប់ហើយមានអីត្រូវនិយាយទៀតអត់ព្រមតែទៀតអីទៅដាក់ត្រឹងជួយអ្នកទុកអ្នកអីហ្នឹងសម្រាប់ពិភពលោកអស់ព្រមសំដែងសូមមិនអ្នកទុកខ្លួនណាតែអត់ទុកណានេះតែទុកណានេះបានដាច់អោនិយាយលេងតែញោមកំប្រកាន់ច្រើនតែស្មារតីអត់សក់វាជាឡាយទេមិនបាននិយាយធោះអីពងសួរលោកលោកថាលោកស្រួលសក់ស្រួលហើយពីអងលោកមកថាស្រួលសบายលោកតនសង្ហើយទេកណាឡាយនិយាយលេងទេឃើញយមគាត់តនសម្រានឯងបញ្ហាសង្គមសាសនាជាបញ្ហាសង្គមេជាតាសាសនេបញ្ហាចសន្តិទេសុយោកោចិសារតរោអវុសោបន្តិរឿងបញ្ហាសង្គមលោកចង់សួរថាបញ្ហាសង្គមឯសត្វបាលីផងណែអេមិនធម្មតាដែរនឹងនិយាយខ្មែរលេងកើតសបល័យហើយបញ្ហាក្នុងសង្គមហើយនឹងបញ្ហាសាសនា
មានហើយមួយណាគេតែវាមានបញ្ហាជាបាននិយាយទៅបញ្ហាសង្គមផានរឿងសាសនាយើងកុំនិយាយថាសូមឲ្យសាសនាប្រសាមពុតរុងរឿងចម្រើនឈប់និយាយទៅពាក្យហ្នឹងហើយយើងចង់ឲ្យរុងរឿងហ្មេចមេរៀនបបសាមពុត84000ពុទ្ធធម្មកានសួរថាព្រះអង្គម្ដែងតាន់គ្រប់អីយ៉ាងហ្មេចម្ដែងអស់ហើយហើយចុះអ្នកត្រាស់ដឹងអត់តាន់មានឬយ៉ាងហ្មេចមានអស់ហើយសម័យដែលរុងរឿងបំផុតគឺសម័យព្រះមានណាជាងនោះទេតើស្អីខ្លះដែលជាគ្រឿងសម្គាល់ថាសាសនារបស់ព្រះសម្ពុទ្ធរុងរឿងទី1មេរៀននឹងមានសពគ្រប់ទី1ណាមេរៀនរបស់ព្រះសម្ពុទ្ធមានសពគ្រប់ពេលណាដែលមេរៀនមិនទាន់បានសម្ដែងគ្រប់គ្រប់ព្រះសម្ពុទ្ធបានបដិសេធជាមួយមេថាតថាគតមិនទាន់បរិនិព្វានទេកុំរតនីពួកអាមៀចង្រៃនឹងរតនីព្រះតាំងពីព្រះអង្គត្រាស់ដឹងដំបូងមិនដឹងអត់ក្រណត្រាស់ដឹងឲ្យភ្លាមថ្ងៃ15កើតខែពិសាខណាទៅថ្វាយគុំព្រះភ្លាមបងហើយព្រះអង្គត្រាស់ដឹងរួចហើយសូមបរិនិព្វានទៅខូចណាស់លើបដូចអ្នកចេះដឹងមួយដែលគាត់ចេះនិយាយដោះស្រាយបញ្ហារឿងសង្គមគេចូលទៅសូប៉ាន់គាត់ចឹងណែគ្រាន់តែគាត់ចាប់ដើមដូចថាវិរៈបរិជាតិចាប់ដើមបង្កើតចលនាដើម្បីដោះស្រាយបញ្ហាប្រទេសភ្លាមមានអ្នកទៅរៀបរៀងភ្លាមណែយកលុយយកឡាមកជប់មាត់ជប់កទៅជប់ធ្វើសូប៉ាន់តាំងពីដំបូងសម្រាប់តាំងពីដំបូងមាននឹងចង់ទៅតាំងពីដំបូងម៉េចប៉ុន្តែយើងបានដឹងហើយមានអ្នកខ្លះដឹងហើយដឹងត្រឹមមួយថ្ងៃព្រះអង្គត្រូវមានរតនីហើយក៏ដាក់អាយុសង្ខារថាតថាគត3ខែទៀតទៀតបរិនិព្វានប្រហែលជាមានរតនីព្រះអង្គអាយុ80ឯដឹងអត់ទេរតនីតាំងពីថ្ងៃដែលព្រះអង្គត្រាស់ដំបូងអាគាត់នឹងតរតនីតាំងពីថ្ងៃនោះបានព្រះអង្គប្រាប់ថាតថាគតមិនទាន់ទទួលការរតនីទេមាលុះត្រាតែលុះត្រាតែស្អីមេរៀនដែលតថាគតសម្ដែងទៅនោះគឺសម្ដែងបានច្រើនហើយអស់ហើយនឹងទី1ណាដល់ពេលទី2មានភិក្ខុសាមណេរដែលចូលបួសចាស់វស្សាក្នុងធម៌វិន័យនេះយល់ដឹងបើនេះថាត្រាស់ដឹងហើយអរហន្តក៏មានសោតាសក្តិណាគាអភញ្ញា6សមាបត្តិ8វិជ្ជា3បដិសម្បទា4មានអស់ហើយនឹងទី2អ្នកភ្លុករសជាតិបណ្ឌិតពៀននោះមានអស់ហើយដល់ពេលទី3មេរៀននោះសាយភីយសពសពតានៅទិសដល់ទេវតាមានព្រំដល់មនុស្សនឹងសង្ឃថាអូមកជាហៀងផែនដីឬពាក់កដាលផែនដីហើយពេញសកលលោកទៅហើយអានោះតតដល់សម័យនោះបានតថាគតទទួលការរតនានមីហើយមានគាត់ចាំទុកទៀតគាត់ចាំមើលថាអាតគ្រប់អញចូលរតនាទៀតហើយខូចចុងទៀតចាំកន្លែងនោះទុកទៀតដល់ពេលព្រះអង្គសាយធម្មទេសនា45ឆ្នាំមកអ្នកត្រាស់ដងក៏មានមេរៀនក៏មានអស់ហើយអរិយមគ្គប្រកបព្រះអង្គ8អរិយសច្ច4សមថាវិបស្សនាផ្លូវសម្រាប់ទៅសោសមាធិបញ្ញាមានរៀនឡើងណាដែរមិនគ្រប់ដែលយើងចំណាំនិយាយថាយើងត្រូវប្រឹងប្រែងដើម្បីឲ្យសាសនានឹងរុងរឿងរុងរឿងស្អីទៀតវាមានអស់ហើយហ្នឹងអញ្ចឹងអាតើកន្លែងណាខ្លះដែលបញ្ជាក់ថាពុទ្ធសាសនារុងរឿងស្អីខ្លះចំណុចស្អីខ្លះដែលបញ្ជាក់ថាពុទ្ធសាសនានឹងរុងរឿងគឺទី1មេរៀនរបស់ព្រះសង្ឃពុទ្ធមានសពគ្រប់អញ្ចឹងរុងរឿងមួយហើយដល់ពេលទី2អ្នកត្រាស់ដឹងមានរួចហើយសម័យយើងមានត្រាស់ដឹងអត់ណាសម័យយើងនេះមានអ្នកត្រាស់ដឹងនឹងអត់អញ្ចឹងរុងរឿងសម័យព្រះនោះនោះមិនហៅថារុងរឿងដល់ពេលនិយាយពីការផ្សព្វផ្សាយក៏វាមានទូទៅតាំងពីសម័យនោះដែរទេវតាមានព្រមផ្សាយអះយើងនិយាយថាលើកតសើពីសម័យឥឡូវទៅចុះព្រោះសម័យឥឡូវនោះមនុស្សដឹងលើពីពុទ្ធសាសនានោះដូចជាច្រើនជាងមនុស្សសម័យមុននៅលើផែនដី
អូសម័យមុនឲ្យថាវាមិនទាន់ផ្សាយទៅអឺរ៉ុបផ្សាយទៅអាហ្វ្រិកផ្សាយទៅអីចឹងណាផ្សាយត្រឹមមជ្ឈិមប្រទេសឥណ្ឌាណេប៉ាល់ប៉ាគីស្ថានភូមាថៃខ្មែរអីចឹងបើសម្ងៃឬថាវាមានប្រព័ន្ធអ៊ីនធឺណិតវាមានស្អីស្អីចឹងមេរៀនរបស់ព្រះ3ដកនឹងវាផ្សាយពេញប្រទេសហើយយើងអាចថាក្រាន់បើជាងត្រង់កន្លែងមេរៀនរបស់ព្រះបានទៅគ្រប់កន្លែងជាងសម័យមុនដល់ពេលចឹងបើយើងចង់ប្រើពាក្យថាបំណងរបស់យើងចង់ឲ្យបំសម្ដែងសេចក្តីល្អទៅក្នុងពុទ្ធសាសនាយើងអាចនិយាយពាក្យថាពុទ្ធសាសនាតតឋន្តោចេរង្គតតតោដោយទៅលោកប្រើពាក្យហ្នឹងសូមឲ្យពុទ្ធសាសនាហ្នឹងតាំងនៅបានយូរអង្វែងចង់និយាយថាមេរៀននៅតែមានយូរអង្វែងកុំឲ្យត្រូវបានបំផ្លាញឡើយអ្នកបដិបត្តិហ្នឹងនៅតែមានអ្នកត្រាស់ដឹងឲ្យនៅតែមានអញ្ចឹងណាការផ្សព្វផ្សាយទូទៅទៅលំទលាយការបង្រៀនបាយសាយអញ្ចឹងសូមឲ្យនៅតែមានកុំឲ្យរំខានឡើយយើងអាចនិយាយអញ្ចឹងអញ្ចឹងណាហើយសួរថាបញ្ហាទាំងពីរនេះក្នុងជាតិសាសនាតើមួយណាដែលសំខាន់ជាងពេលថាសំខាន់ជាងចង់និយាយថាចាំបាច់ជាងដែលត្រូវដោះស្រាយមុនគឺប្រទេសផានឯងក៏លើកមើលប្រវត្តិនៃការឡើងចុះរបស់ពុទ្ធសាសនាចុះព្រះអង្គបរិនិព្វានមកបាន100ឆ្នាំមានបញ្ហាភ្លាមហើយបញ្ហានឹងការចេញពីណាការចេញពីប្រទេសបរិនិព្វានមកបាន200ទៀតហើយបញ្ហាមកអីមកពីប្រទេសទៀតតើតើនឹងថ្មឡើងគ្រប់ក្រងប្រទេសផ្ដួលប្រជាដែលគ្រប់ប្រកបដោយធម៌ទៅដល់ពេលខ្ញុំផ្លាញវត្តផ្លាញអារាមផ្លាញការសិក្សាអ្នកស្រុកមានបញ្ហារោគស៊ីមិនឡើងមានសង្គ្រាមមានវិបត្តិទាំងទៅអលុំលីខ្ទេចមនុស្សវាអត់ឱកាសមនុស្សត្រូវការឱកាសសិនដល់ពេលមនុស្សមានឱកាសបានអាចមានខួរក្បាលនឹងទៅស្ដាប់ធម៌ទេសនាយល់យល់ឲ្យបានអាចបដិបត្តិបដិបត្តិឲ្យបានអាចពលត្រូវហើយក៏បង្រៀននេះតតទៅចូលឲ្យបើឈឺបើកាត់បើមានបញ្ហាយុទ្ធធម៌បើមានទៅរឿងមិនសពមិនគ្រប់ឈរនៅក្នុងប្រទេសដែលមិនសុខអញ្ចឹងសួរថាអាណាគេអត់បាយទៅនោះមានសមត្ថៈវិបស្សនានេះឥឡូវណាយើងមានបញ្ហាក៏ដោយយើងកុំមត់យកដឹងតពីរៀនធម៌ព្រះហើយទៅសមត្ថៈវិបស្សនាដឹងតពីបដិបត្តិដឹងតពីសោះស្ាយទៅរួចអត់បើទៅរួចទៅរួចតាគ្រូធម៌មេចា3 4នោះដែលជាតកហកនេះឯងនោះថាអូយមានបញ្ហាក៏ដោយយើងទៅរវល់អីពិភពលោកនេះគួរឲ្យនឿយណាយនិយាយអញ្ចឹងតើលោកអីរឿងចឹងចឹងយកដឹងថាពីអោបរំចិត្តទៅអោបរំចិត្តតែកុហកទៅប៉ះនសួរអ្នកស្រុកសាវកហ្នឹងទៅអោបរំចិត្តយ៉ាងបានអត់ឈឺកាពះឈឺពវៀនអត់លួយចាយគេយកដីកូនទៅរៀននោះអត់លួយបងសាលាអាកូនខ្លះក៏ជក់ថ្នាំញៀនចោលលួចចោលប្លន់ភ្លើងឆេះផ្ទះសេវាសាធារណៈមិនដឹងនៅណានៅណីអីចឹងណាកើតអយុត្តិធម៌មិនទាន់រកខុសរកត្រូវបានតែគ្រូគ្រងជាអោបរំចិត្តទៅបើទោះជាមានបញ្ហាអីក៏ដោយយើងធ្វើទុកចិត្តថាវាដូចជាគ្មានអីចឹងណារឿងដែលកន្លងទៅហើយយើងកុំរវល់វាយើងដូចថាកុំតោងជាប់កុំប្រកាន់អកញ្ញាណាងអាណាទៀនណាងដូចគ្រូអក្យវថាចឹងអ្វីអ្វីគ្រប់យ៉ាងគឺកុំតោងប្រកាន់ទៅគឺជាប់ណាសួរធ្វើបានអត់ធ្វើបានអត់អត់បានទេតាអកញ្ញាណាងអាណាទៀនណាងតាគេនិយាយពីណាគេនិយាយពេលមនុស្សមានបាយមានទឹកស្អីគ្រប់គ្រាន់ពេលមនុស្សដែលមានខួរក្បាលស្រស់ថ្លាពេលមនុស្សដែលវាមិនដឹកធ្វើអីក្រៅពីរឿងនឹងហើយណាសบายតែក្នុងកាមប្រសាមពុតគោសំដែងធម៌មកទេសនាដល់អ្នកនោះក្នុងពេលនោះណាកញ្ញាងអាណាទៀនណាអានោះបានទៅរួចបានទៅរួចដល់ពេលយើងនៅក្នុងដៅលៀមមុខយើងនៅក្នុងដៅភ្លើងកំពុងតែក្តៅអីយោយើងកំពុងតែឈឺដៃឈឺជើងកំពុងតែអីចឹងសាប់តែយើងទៅស្រែកពីលើដៅអកញ្ញាណាងអាណាទៀនណាងកុំជាប់ចពាក់ទៅវាជាប់
ដូចយើងកំពុងឲ្យជន់បាឡាឈឺចង់ងាប់ប្រង់ទៅរត់ចេញអត់រកវិធីរត់អើយទៅកុំរវល់អីចាយើងកុំចាប់អារម្មណ៍ទៅចប់អត់ហើយអាកញ្ញចំណាំងអាណាទៀនណានិយាយក្នុងសម័យកាលបែបមកប្រាប់បានយកធររួយរំដោះមកនិយាយក្នុងសម័យកាលដែលស្រុកកាសង្គ្រាមកាទូរភពកាយុទ្ធធរនឹងប្រើបានទេយ៉ាងសួរថាដោះស្រាយរឿងស្អីសិនដើម្បីអាកញ្ញចំណាំងអាណាទៀនណាងពាក្យព្រះនឹងមានប្រសិទ្ធភាពដោះស្រាយរឿងនៅស្រុកនឹងសិនណាវាទៅតាមលំដាប់ណាយល់ទេយ៉ាងសួរថាតើត្រូវដោះស្រាយរឿងណាមុននេះនេះដែលខមិនសួរថាយោទេទេសុយោកោចេសាតតារោតើមួយណាសារៈជាងអាមួយណាដែលត្រូវចាំបាច់ជាងធ្វើមុនគឺរឿងប្រទេសណាផាន់បើប្រទេសយើងស្រួលវិញផាន់ឯងបោះមិនសឹកយើងផងចិត្តសន្តោសប្រាថ្នាតិចអីយ៉ាងទៀតដឹងតែពីលះបងតិចអូយចង់ពង្រីកវត្តអារាមចង់ពង្រីកការបង្រៀនសូត្រចង់បើកមណ្ឌលសមថៈវិបស្សនាធ្វើបានពេញទំហឹងមានការឧបត្ថម្ភពីរដ្ឋមានក្រសួងធម្មការជួយដឹងជួយលើជួយជ្រោមជ្រែងមានប្រដាក់ប្រាក់ផ្ដល់ឲ្យដល់គ្រូបង្រៀនអីយ៉ាងជាដើមសាលារៀនអីរៀនឲ្យសិស្សចិត្តជើងមានការលះបង់ទៀតបំណងល្អទៀតនោះមិនស្រួលប៉ុណ្ណាទៅដល់ពេលយើងធ្វើការនឹងអស់ចិត្តអស់ចង់ហើយខ្លួនឯងដល់វ័យចាស់ហើយធ្វើអីលេងកើតអានឹងចាប់ផ្ដើមណាចាប់ផ្ដើមវិវេកហើយដាក់ខ្លួនឯងទៅក្នុងព្រៃចង់ទៅកម្មដ្ឋានចង់ទៅអីលេងរវល់អីនឹងឲ្យក្មេងក្មេងម្ដងអបិស្រួលបើដល់ពេលយើងខ្លោនទៅពាក់ចពោះហើយភ្លាមម៉ែឲ្យមានរឿងភ្លាមរស់ស៊ីក្រតិចតិចតេទៅម៉ែឈឺកាពះឈឺពោះវៀនម៉ែគ្មានលុយចាយបងប្អូនរស់ស៊ីមិនឡើងគាត់ល្អរត់ទាំនេះចិត្តរវល់តារឿងនោះព្រោះស្រឡាញ់ញាតិនោះមិនតន់ដោះឲ្យបានដូចតែនៅផ្ទះដែរនោះដល់ពេលមកខ្លួនឯងវាចង់រៀននឹងសូត្រត្រឹមមិនរៀនធម៌វិន័យក៏មិនដឹងទៅមានសំណាក់ឯណារៀនឲ្យត្រឹមត្រូវបើពេលមកចង់រៀនផ្លូវលោកឲ្យយល់ឲ្យដឹងក៏មិនដឹងថារៀនឯណាណាជ្រុំជ្រៃឯណាបងបានរៀនខំប្រឹងដោះដាខ្លួនឯងចង់ធ្វើការម្ដងមកកាលសោះតែសោកសោះតែប៉ាន់អីចឹងចឹងវ៉ាណាហើយចិត្តឲ្យទៅមានឱកាសណាសមថៈវិបស្សនាណាបើកាយរួមស្រួលទៅរួចអត់ដូចយើងជន់ភ្លើងចឹងហើយគេមកប្រកបយើងថាអូយជន់ភ្លើងអីជន់ទៅកុំទៅខ្វល់ទៅកុំយកចិត្តទៅដាក់អាកន្លែងបាត់ជើងទៅយើងដឹងតែពីតសេអសនេះស្ដាប់អញនេះអញបញ្យលដូចថាមានម្នាក់ហ្នឹងគាត់បញ្យលយើងពីស្អីពីស្អីចឹងទៅពីរូបមន្តអីចឹងទៅយើងកំពុងឲ្យជន់ភ្លើងនេះអាកដៅចង់ងាប់នោះណាហើយសារគាត់មកនិយាយថាកុំតែចាប់អារម្មណ៍លើវាទៅស្ដាប់តែអញទៅចប់បាត់ទៅរួចអត់ទៅរួចទេខ្ញុំបាននិយាយច្បាស់បន្តិចថានេះបើអប់រំចិត្តបានក៏បានតែគ្រូ3 4នាក់ដែលគាត់ចិត្តតកខ្លួនគាត់នោះទៅពួកគាត់គេលើកបាយឲ្យស្រាច់ស្រាច់ចឹងបាក់អីចឹងណាដល់ម៉ោងទៅកាន់មីក្រូទៅពង្រៀនអាកញ្ញចំណាំងអាណាទៀនណាងបាត់តភ្នៃចឹងទៅស្រួលបាទពេលជាជាស្ដាយនេះសាវាក់ទៅមិនរួចមិនចាវាមិនបន្ទោសទេការបង្រៀនពីរឿងមេរៀនត្រាស់ដឹងអីរួចផុតឯនោះប៉ុន្តែប្រើមិនត្រូវសម័យប្រើមិនត្រូវសម័យរបស់ទៅជាមានទោសវិញដូចយើងកើតរោគអញ្ចឹងណាកើតរោគកាពះមិនប្រើថ្នាំកាពះអីណាទៅលេបថ្នាំស្អីណាបញ្ចុះអីណាអញ្ចឹងណាកាពះយើងកំពុងតែស្ដាងកំពុងតែលៀងទៅលេបថ្នាំបញ្ចុះអាថ្នាំបញ្ចុះនោះមិនថាកាពះយើងល្អពេលដែលយើងទល់លមុខទល់លហាស្អីស្អីនោះបានដាក់ថ្នាំនោះវាបញ្ចុះវាលៀងដល់ពេលយើងកំពុងកើតអាលីពវៀនអាលីកាពះដាក់ថ្នាំលៀងកាពះដាក់ទៅខ្ទេចអស់ហ្មងអ្នកកញ្ញាណាងអាណាទៀនណាងនិយាយទៅអ្នកស្រុកខ្លះគាត់យល់ឡើងនឹងណាអូព្រះបង្រៀនថាកុំរវល់ដល់ពេលកុំរវល់កុំរវល់រឿងអីគាត់កុំរវល់រឿងប្រទេសនោះហើយអ្នកកញ្ញាណាងអាណាទៀនណាងយើងជាពុទ្ធសាសនិកគ្រូយើងបង្រៀនមកថាមិនត្រូវរវល់គ្រប់យ៉ាងគឺថាមិនតោងប្រកាន់ដល់ពេលអត់តោងប្រកាន់រឿងគ្រួសារគាត់អត់តោងប្រកាន់កូនកើតអីគាត់ថាអូកូនណាជក់ថ្នាំជក់តែអញតិចងាប់តែបាត់ទៅតោងប្រកាន់ស្អីនាំទៅចោលចម្ពាក់
ប្រទេសកើតអីកើតទៅអាកញ្ញាណាណាទៀតហ្នឹងតោងប្រកាន់ទៅវាទៅចុងមេរៀនហ្នឹងប្រាមិនត្រូវសម័យទេនិយាយអញ្ចឹងស្គាល់កាអត់មានសិទ្ធិភាពទេយើងមកថាតោះដោះស្រាយរឿងប្រទេសសិនបានវាទៅរួចរឿងសាសនាឡើងចុះហ្នឹងណាសួរថាតើសាសនារុងរឿងដែលថារុងរឿងគឺស្អីមេរៀនសាយទូអ្នកបាក់ដែលបាត់ក៏មានហើយសួរថាទាំងអស់ហ្នឹងតាំងនៅលើអីតាំងនៅលើប្រទេសចុះបើប្រទេសនឹងមានបញ្ហាទៅសាយស្អីទៅបដិបត្តិស្អីទៅដឹងស្អីទៅបង្រៀនស្អីបញ្ចូលស្អីមនុស្សរត់រត់ទាំងរត់រងងាប់រៀងខ្លួននេះសួរវារុងរឿងស្អីហើយចេះតែសោធព្រឹកឡើងក៏ហ្នឹងសូមឲ្យពុទ្ធសាសនារុងរឿងចម្រើនអូរុងរឿងនេះសាសូនពីបីម៉ាត់រត់ថ្ងៃមិនបដិសេធទេរឿងនងល្អខ្ញុំចង់ឲ្យពុទ្ធសាសនាតាំងនៅបានយូរខុសស្អីសោតទៅបំណងល្អប៉ិនសួរថាបានផលឯកាសោតនោះត្រូវអត់ចេញផលមកអត់វាអត់ទេវាតោះដោះស្រាយរឿងប្រទេសសិនទៅពេលដោះស្រាយរឿងប្រទេសអ្នកស្រុករស់ស្រួលហ្នឹងថ្ងៃនេះរស់ស្រួលអីស្រួលអូសប្ដងថ្ងៃគ្មានភាពអយុត្តិធម៌ក្នុងសង្គមអីទេអ្នកស្រុកប៉ុន្តែសង្កេតឃើញថាអ្នកស្រុកដូចជាចង្កាក់រឿងសុបាយរឿងកាមគុណដល់ហើយឥឡូវស៊ីចាយសុបាយឬខាប្តីប្រពន្ធយូរយូរទៅវាវេងវាន់ក្នុងកាមអានោះចាប់ដើមដល់មេរៀនប្រពន្ធទៅណាអីដើម្បីពួកគេនឹងបានរួចដោះតែឥឡូវនឹងកំពុងរវល់រឿងកាពះនិយាយមេរៀនត្រាស់ដឹងរួចទេអើសបល័យផងណាអត់ណែនលែងនិយាយខ្មែរឥឡូវនបងឈ្មោះអីមើលឈ្មោះ Facebook ខ្ញុំមិនស្គាល់ឈ្មោះអីទេខ្ញុំព្រមមើលមើលបានបាននិយាយលេងស្អែកកូនចាស់ឡាយទេកូនណារលឹកអូមិនដឹងទេខ្ញុំចាំមើលសិនផែជាបានឡាយតែមើលពូស្អែករៀនផងអាចបានឡាយខ្ញុំមិនអត់ទេស្មាឡាយមិនទៀងទាត់ឯសាដើរហើពេកចុះឡើងចុះឡើងចឹងកណាសឹងហើយចាំស្ដាប់ YouTube កណាឡាយលេងទីទៀតមុនសឹងទៅញោមអាចសួរនាំបានញោមសម្រាប់ញោមដែលមិនទាន់សម្រានទេមិនទាន់វិដេកទេញោមក៏អាចសួរនាំបានអាត្មាមែនថាឡាយនិយាយលេងហើយមិនឆ្លើយទេសួររឿងមានប្រយោជន៍គឺឆ្លើយឲ្យបានឡាយហើយក៏លុបចោលវិញព្រោះអត់យកជាកាយទេវាពិបាករកកន្លែងឡាយនិយាយថាអាត្មាដើរចុះឡើងចុះឡើងហើយកន្លែងសឹងនៅភ្នំពេញវាចង្អៀតអីចឹងឡាយទៅវាអត់ទៅមើលមានជប៉ុនមានបាតមានសភៅស្ញុកហើយរំខានអ្នកផ្សេងផ្សេងតែពេលនេះមកលេងមិត្តភក្តិបន្ទប់លោកអត់អីរំខានលោកមិនអីអ្នកផ្សេងក្រែងចិត្តគេដល់ពេលគ្នាឯងក្រែងចិត្តអីកូនឡាយលេងទៅខ្ញុំអាចសួរនាំបានខ្ញុំបើមិនសួរទេកូនសម្រាប់រឿងហ្នឹងតើតដោះស្រាយទាំងអស់គ្នាទៀតសម្រាប់លោកចូលរួមយើងនិយាយថាពួកយើងទទួលបាយអ្នកស្រុកដោយភាសារៃបត់ចឹងណាសម័យមួយមានតាព្រាមម្នាក់គាត់ចង់បួសដល់ពេលគាត់ចង់បួសពិខុសផ្សេងៗអត់មានណាគេជួយបួសទេ
អត់មានណាគេជួយពោះដោយសារអីដោយសារគាត់ឃើញថាតាចាស់ហ្នឹងគាត់ប្របាក់អញ្ចឹងពូចាស់ហើយនោះដល់ពេលអញ្ចឹងសញ្ញាអញរៀងខ្លួនប៉ុន្តែសម្រាប់ព្រះពុទ្ធព្រះអង្គមានញាណពិសេសព្រះអង្គដឹងការថាវិសុទ្ធិគុណណាវិសុទ្ធិគុណរបស់ព្រះហ្នឹងវាមានប្រយោជន៍ត្រង់ថាព្រះអង្គមានញាណពិសេសសម្រាប់ដឹងថាសត្វនេះមានឧបនិស្ស័យជួយបានមើលឃើញស្ដែងយ៉ាងហ្មងមិនមែនដូចយើងស្មានទេដល់ពេលអញ្ចឹងក៏ចាប់ផ្ដើមហើយវិខុមកជុំគ្នាមើលវិខុទាំងឡាយតើណាដែលធ្លាប់ទទួលគុណឧបការៈរលឹកដល់គុណរបស់ព្រាហ្មណ៍នឹងបន្តិចមានណាទេអានឹងភាសាកណាណាតែព្រះអង្គនិយាយព្រោះជាងនឹងដល់ពេលយើងមានភាសារីបុតលើកដៃមុនគេគាត់ថាខ្ញុំកណាព្រះអង្គហើយព្រះអង្គក៏សួរថាតើភាសារីបុតឯងរលឹករឿងអីវិញបើបងដល់ចម្រើនហើយការវយូលងដល់ហើយខ្ញុំកណាស្រាប់តែបិណ្ឌបាតាមុខផ្ទះព្រាហ្មណ៍នឹងការគាត់មិនទាន់មកនៅវត្តណាគាត់ធ្លាប់ដាក់បាតខ្ញុំកណាមួយពេកដែរខ្ញុំកណារលឹកដល់ហ្នឹងដល់ពេលអញ្ចឹងអាព្រះអង្គថាឥឡូវអ្នកឯងទទួលគាត់ទទួលបំពួរអត់អ្នកឯងប្រមធ្វើជាគ្រូគាត់ទទួលគាត់យកគាត់ទៅបំពួរអត់ភាសារីបុត្រថាប្រោព្រះអង្គក៏ទៅសារថាសារីបុត្រជាមនុស្សកតញ្ញូអញ្ចឹងសំបីគេធ្វើគុណឧបការៈលើខ្លួនទៅបីតែបន្តិចពួកគេដាក់បាតអ្នកក្រដាក់បាតឥឡូវខ្ញុំសាក់កត់មើលអ្នកក្រដាក់បាតលោកមកវែកដែលគាត់អត់ដែរណាមានមកវែកមកចានអីចឹងទៅមកចានហ្នឹងដាក់លោកមកវែកផងសល់មកនៃខ្លួនឯងគាត់ធ្វើដោយចិត្តស្មោះគាត់ធ្វើដោយចិត្តថ្លាគាត់ទៅចង់បានស្អីគាត់គាត់ចាស់ទៀតម្យ៉ាងទៅតាប្រៀបគាត់ចាស់ហើយគាត់ទៅរំពឹងបានកិត្តិយសគេឈ្មោះការរាប់អានអីពីលោកក្នុងបច្ចុប្បន្នវាអត់ទេដល់ពេលគេធ្វើដោយស្មោះត្រង់ហ្នឹងបីរបស់នឹងវាតិចគេធ្វើដោយទឹកចិត្តជ្រះថ្លាធ្វើដោយសេចក្តីសង្គ្រោះដោយចិត្តចង់ឲ្យចង់ផ្ដល់សុខអីចឹងវាជាដល់ពេលភាសារីបុតលោកលឹកដល់ឡៃហ្នឹងឃើញមុខព្រាមគាត់នឹកដល់ឡៃហ្នឹងគាត់ក៏ថាចឹងខ្ញុំកណាមពូបងក៏ទៅសារភាសារីបុតថាភាសារីបុតដឹងគុណណាជាមនុស្សតាញូហើយឲ្យពិខុផ្សេងផ្សេងយកមើលគ្រូកន្លែងហ្នឹងខ្ញុំកណាលើកឡើងចង់និយាយថាយើងមិនដូចភាសារីបុតឯណាទទួលបាយអ្នកស្រុករាល់ថ្ងៃជួនកាលអស់ឡើងទៅបិណ្ឌបាតរាល់ថ្ងៃបិណ្ឌបាតញោមដាក់បាតរាល់ថ្ងៃដាក់ទាំងលុយទៀតមួយថ្ងៃ5000មួយថ្ងៃ5000ទៀតគាត់នឹងរាល់ថ្ងៃវាគួរតែនឹកដល់រឿងនឹងខ្លះណាទៀតដល់ពេលយើងរៀនសូត្រជាយុវជនមួយតាន់មានកម្លាំងតាន់អីស្អីយើងមិនចូលរួមបញ្ជលចូលរួមណែនាំចូលរួមអីដើម្បីដោះស្រាយបញ្ហារបស់ពួកគាត់វាជាកាតព្វកិច្ចផងវាត្រូវធ្វើដោយមនោចេតនាផងបើលោកចាស់មិនធ្វើដោយមនោចេតនាណាមិនធ្វើព្រោះស្រឡាញ់មិនធ្វើព្រោះអនុរៈស្រុកគេត្រូវធ្វើព្រោះកតាបកិច្ចដែរពួកយើងពលរដ្ឋមួយទទួលបាយទឹកពីប្រទេសទទួលប្រយោជន៍ពីប្រទេសហ្នឹងបើមិនធ្វើដោយមនោចេតនាក៏ធ្វើដោយកតាបកិច្ចដែរមានន័យថាម៉េចឧទាហរណ៍ថាយើងនៅក្នុងផ្ទះមួយយើងស៊ីបាយចេញពីដោកស្រូវនឹងចេញពីឆ្នាំងហ្នឹងយើងត្រូវតែធ្វើរកស្រូវយើងត្រូវតែធ្វើស្រែពួកយើងស៊ីបាយក្នុងឆ្នាំងហ្នឹងដែរអញ្ចឹងណាបើទោះបីជាយើងមិនស្រឡាញ់អ្នកផ្ទះហ្នឹងក៏ដោយប៉ុន្តែត្រូវតែចូលរួមទៅធ្វើការជាមួយពួកគេពួកយើងស៊ីបាយដែរអានឹងការធ្វើព្រោះកតាបកិច្ចចង់មិនចង់ក៏ត្រូវតែធ្វើពួកយើងយកប្រយោជន៍ពីនឹងដែរសូម្បីតែលោកសង្ឃក៏ត្រូវអាចនិយាយយ៉ាងបានដែរពួកលោកនៅទទួលប្រយោជន៍ពីផែនដីដល់ពេលមួយទៀតណាអាចនិយាយបានថាធ្វើព្រោះនូវចេតនាបើទោះជាអត់ជាកតាបកិច្ចរបស់ខ្លួនដែរប៉ុន្តែឆ្លាញ់អណិតអ្នកស្រុកម្យ៉ាងទៅព្រោះដឹងគុណអ្នកស្រុកអសូរគាត់ក៏ត្រូវធ្វើការពន្យល់ណែនាំគាត់
អញ្ចឹងអ្នកអញ្ចឹងលោកសងយើងត្រូវធ្វើត្រូវធ្វើការបញ្យលចូលរួមណែនាំអ្នកស្រុកបញ្យលអ្នកស្រុកផ្ដល់ពលឹកដល់អ្នកស្រុកណាព្រោះកតាបកិច្ចព្រមពលមនុស្សចេតនាផងពួកគាត់មានគុណលើខ្លួនឯងព្រោះណាត់គាត់ព្រោះអសូរគាត់ព្រោះឃើញតែគាត់ងឹតងល់មិនដឹងអីគេធ្វើបាបអញ្ចឹងទឹកចិត្តជឿឆ្លាតកើតមានគោតែចូលរួមប្រាប់គាត់បញ្យលគាត់មកយ៉ាងទៅជាកតាបកិច្ចរបស់អញដែរព្រោះអញមានពេលខ្លាញ់បួមយូរផងសឹកទៅវិញជាពលរដ្ឋមួយក្នុងប្រទេសទៀតអញ្ចឹងណាកតាបកិច្ចអត់និយាយពីរឿងចិត្តស្រឡាញ់ចិត្តអីទេគឺត្រូវតែធ្វើបងកាលណាយើងយកប្រយោជន៍ពីកន្លែងណាមួយត្រូវតែធ្វើអាហ្នឹងកតាបកិច្ចដូចយើងស៊ីបាយត្រូវតែលាងចានចុះមិនមែនយើងលាងចានហ្នឹងព្រោះស្រឡាញ់អ្នកស៊ីបាយវងមួយគ្នាណាព្រោះចានយើងស៊ីយើងត្រូវតែលាងហើយពេលដែលយើងធ្វើទៅនោះវាមិនមែនជាការលះបង់ដល់ណាណាឯណាខ្ញុំលាងចានដើម្បីលះបង់ខ្ញុំលះបង់ដល់ហើយស៊ីបាយខ្ញុំលាងចានរាល់ថ្ងៃខ្ញុំពុតជាលះបង់មែនតើនេះតើនេះខ្ញុំកាន់បោសបោសសម្ដាមព្រលឹងផ្ទះឃើញនេះខ្ញុំលះបងលះបងខ្មោចយកស្អីកាលណាវាជាកតាបកិច្ចមិនហៅថាលះបងស្អីទេព្រោះយើងយកប្រយោជន៍ពីអានោះយើងទៅលះបងស្អីដែរអានោះមិនហៅថាលះបងទេតែបើយើងបានធ្វើបំពេញវាអស់ហើយប៉ុន្តែយើងធ្វើលើសអំពីតម្រូវការដែលយើងបានយកមកអានោះហៅថាលះបងបានគឺថាយើងនៅគ្រួសារផ្សេងទេមិនយកប្រយោជន៍ពីគ្រួសារនោះទេប៉ុន្តែយើងឃើញគ្រួសារលំបាកពេលយើងទៅឲ្យមកទៅធ្វើការឲ្យគេទៅឲ្យបាយទឹកឲ្យគេនឹងបានឡើងតលះតែបើយើងជាកូនម្នាក់ក្នុងគ្រួសារហ្នឹងយើងស៊ីបាយស៊ីទឹកប្រាប្រាស់ភាសម្ភារៈលើផ្ទះហ្នឹងសម្រាប់យើងបោកជូតលាងខ្ញុំលះបោកណានេះចូលទៅសាលចូលដឹងចូលមើលខ្ញុំផងឲ្យសញ្ញាបត្រលើខ្ញុំផងគ្រប់ត្រួតខ្ញុំផងខ្ញុំលះបោកណាខ្ញុំស៊ីបាយមិនដែលចោលចានខ្ញុំលាងរាល់ថ្ងៃគឺខ្ញុំលះបោកតែស្អីគេលះបោកហ្នឹងអ្នកបោកចឹងអីយ៉ាងដល់ពេលយើងចូលរួមបញ្យលអ្នកស្រុកមានពេលខ្លះមិនមែនជាការលះបង់អីទេវាជាកតាបកិច្ចតែដល់ពេលយើងវាធ្វើនឹងធំធេងជាងគេប្រហត់នឿយជាងគេវាលើសពីតម្រូវការដែលយើងត្រូវបានមកណាអានឹងធ្វើព្រោះប្តីស្រឡាញ់ធ្វើព្រោះអសូរអានឹងហៅថាលះបង់បានឬថាយើងមិនជាប់ប្រយោជន៍ក្នុងទីនឹងសោះយើងធ្វើឲ្យគេទាំងស្រុងអានឹងមិនហៅថាលះបង់បានយ៉ាងលោកយើងបញ្យលធនអ្នកស្រុកអាចថាធ្វើព្រោះកតាបកិច្ចព្រោះលះបង់ផងបើដោយម្ណងល្អណាតែថាបើប្រុសរកស៊ីទេអាពលចាំកពីហើយទៅរកស៊ីពីអ្នកស្រុកទេអានឹងនរុអាវច័យមួយជាន់ទៀតថោកទៀតមួយជាន់ទៀតមិនត្រឹមតែលះបង់ទេមិនត្រឹមតែមិនមែនជាការលះបង់ទេមិនត្រឹមតែមិនមែនជាកតាបកិច្ចទេប៉ុន្តែវាជាការកេងប្រវ័ញ្ចជាបញ្ញាក្អែកអានឹងបាបកម្មមួយជាន់ទៀតហើយបំផ្លាញខ្លួនឯងនឹងទៀតស្រុកយើងក៏យ៉ាប់ទៅយ៉ាប់ទៅអញ្ចឹងដល់ពេលស្រុកយើងយ៉ាប់ទៅយ៉ាប់ទៅដូចយើងជីកទូកយើងធ្លីទៅធ្លីទៅប្រហោងធំទៅធំទៅដល់ពេលប្រហោងធំទៅធំទៅយើងលិចដែរអញ្ចឹងណាបំផ្លាញខ្លួនឯងហើយជាបាបកម្មទៀតយកមេរៀនព្រះទៅរស់ស៊ីដល់ពេលយើងនិយាយធាត់ឲ្យព្រោះកតាបកិច្ចព្រោះមនោចេតនាព្រោះអណិតអសូរអ្នកស្រុកអញ្ចឹងរឿងអ្នកស្រុកគេបោជាបច្ច័យក៏យកទៅទៀតបើគិតថាវាត្រូវការចាំបាច់ប្រើប្រាស់អញ្ចឹងទៅរៀនទៅសូត្រអីអញ្ចឹងមកដល់មកទៅបើគាត់មានបានដែរទេគាត់ខ្វះខាតទេក៏យកទៅបើឃើញអត់ខ្វះខាតទេអូញោមមិនបាច់ទេទុកប្រើប្រាស់ទៅបដិសេធគាត់ទៅតែបើគាត់បខំណាស់ក៏យកទៅមករស់ទៅតែបើដាក់ចិត្តថាសម្ដែងធាត់ដើម្បីរកលុយទេនៅរស់អបច្ច័យហើយនៅរស់ខ្លួនទេតែរូបមានប៉ិនណាមិនអត់ទេណាមិនជ័យលេងទេណាមិនដូចគេថាអូយនៅរូបតាមប៉ិនគេប្រឡាចទេនៅរូបគ្មានទេនៅរូបហ្នឹងគឺស្អីស្អីណា
និយាយឲ្យតែបានអត់ទេនរុភូមិឋានមានពិតប្រកបពោះពោះប្រសាមពុទ្ធព្រះអង្គចាត់ទុកថានរុជាភពមួយបណ្ដាលភពទាំង3កម្មភពរូបភពនៅក្នុងកម្មភព11ជាន់នរុមាន1នៅក្នុងនោះដែរនរុគឺជាភពមានភូមិឋានមានពិតប្រកបដូចជាអណ្ដៅលីមុខអញ្ចឹងអណ្ដៅលីមុខមានពិតប្រកបមានសត្វដែលកើតក្នុងអណ្ដៅលីមុខដូចតកូវអញ្ចឹងណោលីមុខនឹងជម្រៅប្រហែលជា10ម៉ែត្រកាយលីមុខ10ម៉ែត្រទៅក្រោមក៏គង់មានតកូវនៅក្នុងដែរអណ្ដៅលីមុខនឹងមានពិតប្រកបជាភូមិឋានមួយហើយមានសត្វកើតក្នុងទីនោះនរុនឹងក៏មានពិតប្រកបមានកំណើតសត្វដែលទ្រាំរស់ក្នុងស្ថានទីបែបនោះបដិសន្ធិវិញ្ញាណក្នុងទីបែបនោះមានពិតប្រកបមិនមែនដោយសភើចាឃីវជុំលោកគ្រាន់និយាយថានៅរូបតាមពិតទៅវាគ្មានភូមិឋានទេឥឡូវទៅវាគ្រាន់តែជាស្អីជាស្ដាយបច្ចុប្បន្នមិនមែនអញ្ចឹងទេនិយាយត្រូវអារឿងនៅរូបដែលគេនិយាយថានៅរូបក្នុងបច្ចុប្បន្នតើជាស្អីគឺនេះទាំងវើដែលស្ដែងចេញពីចេតនាជាបាបដែលចេតនាហ្នឹងជាហេតុនាំឲ្យមានបដិសន្ធិក្នុងនរុដែលជាភូមិឋានអញ្ចឹងនរុមានក្នុងបច្ចុប្បន្នព្រោះនេះព្រោះដើមតោងវានៅនេះដើមតោងវានៅនេះអញ្ចឹងយើងអាចនិយាយបានថានោះក៏នរុនេះក៏នរុអញ្ចឹងណាយើងមើលទៅចង់ស្គាល់គុលមើលគុលស្គាល់ចង់ព្រោះហេតុអីព្រោះទាំងពីរមានតនៈតនងរវាងគ្នានឹងគ្នាយើងបានជាគេនិយាយថាប្រែតក៏មានបច្ចុប្បន្ននរុនឹងមានបច្ចុប្បន្នដែរអកុសលដែលជាហេតុនាំឲ្យមានបដិសន្ធិវិញ្ញាណក្នុងកំណើតប្រែតនិងនរុដែលកំណើតប្រែតកំណើតនរុភូមិឋានប្រែតភូមិឋាននរុនឹងមានពិតហើយហេតុរបស់វាដើមចោមរបស់វាក៏មានពិតអញ្ចឹងអាឥឡូវនោះក៏នរុដែរឥឡូវនោះក៏ប្រែតដែរអាភូមិឋាននោះក៏នរុក៏ប្រែតដែរមានទាំងពីរខាងអញ្ចឹងមិនមែនគ្រាន់តែនិយាយថាតាមពិតទៅប្រែតនោះគឺសំដៅឥឡូវនេះទេស្អីជាប្រែតចិត្តជាប្រែតនរុនោះគឺស្អីនោះអត់ទេអត់អញ្ចឹងឯងកម្មភពរូបភពមានពិតប្រកបគ្រាន់ថាតើនរណាមួយដេកគុណដេកគុណដែលនិយាយកោដេកគុណទៅបច្ចៈមើលអោដៃខ្ញុំកណាទៅមើលបន្តិចវាហួសវិស័យអញ្ចឹងណាកុំថាឡើយដល់នរុសំបីតើអាត្មានិយាយថានោះយំនៅក្នុងដៅលៀមមុខជម្រៅ10ម៉ែត្រក៏មានសត្វតកៅនៅក្នុងនោះយំឲ្យអាត្មាទៅសម្ដែងភាពជាក់ស្ដែងទៅអោដៃខ្ញុំទៅមើលក្នុងហើយឥឡូវយើងជំមុខទៅបងប្អូនចង់ដើម្បីភាពជាក់ស្ដែងណា1 2 3កុំឲ្យថាចេតថាឥឡូវជំមុខយើងកាយអាចនឹងចូលទៅបងប្អូនទៅ10ម៉ែត្រទៅកុំឃើញតកៅច្បាស់អញ្ចឹងមែនបើយើងគ្រាន់តែមើលក្លិនមើលដៅមើលវិភាគអីផ្សេងផ្សេងទៅយើងបញ្ជាក់ថាខាងក្រោមនោះមានដូចជាយើងមើលពីអកុសលមើលពីអីពីអីមើលពីដើមចងរបស់វាហើយយើងនិយាយថាភូមិឋានរបស់វាមានពូច្បាប់នឹងវាតកតងគ្នាដំណើរនឹងមានចង់មានគុលមានក្របពូចមានផ្លែអញ្ចឹងបាយតោះដឹកបាយទៅមើលផ្លែមែនដូចថាញោមដាំស្វាយអាត្មាណាដាំស្វាយភ្លាមអាត្មានិយាយថាអូយោមស្វាយនឹងផ្លែឆ្ងាញ់ណាផ្លែវាក៏អូបផ្លែវាឆ្ងាញ់ផ្លែវាថ្លោបានតាមកប់គ្រាប់ឯណាដល់ពេលញោមមើលដូចខ្លួនឯងមើលបង្ហាញផ្លែកណាតិចមើលយកផ្លែមកអាត្មាក៏ប្រាប់ថាញោមផ្លែណាបើវាទាន់ផ្លែបងនេះសំបីតាដើមវាចេញមេចេញធៀងក៏វាមិនដឹងទៅបង្ហាញផ្លែមិនដែរទេបើមិនយកផ្លែឲ្យកណាមើលទេកណាមិនជឿដាច់ខាត់ទៅយកផ្លែភ្លាមទៅយកផ្លែភ្លាមឯណាផ្លែនោះថាមិនឯណាផ្លែឯណាដែលថាក្អូបថាឈ្ងុយនឹងពណ៌មិនមើលយកមើលបើមិនយកមើលទៅជ្រុះនេះត្រង់អត់អញ្ចឹងមែនទៀមទៀនចឹងមែនបើគ្រាន់ប្រាប់ថាទេមើលទៅគ្រាប់ពូជវាទៅព្រោះពូជនោះពូជស្វាយខ្លឹងផ្លែវាធំណាស់ពូជស្វាយកែវយៈផ្លែវាផ្អែមចាំបាច់ទៅឲ្យផ្លែមកញោមអញ្ចឹងឬថាដើមស្វាយមួយដែលវាចាំតែទៅបញ្ចេញផ្កាណា
អាត្មាដឹកដៃញោមញោមអើយស្វាយនោះណែនាំណាផ្លែវាឆ្ងាញ់ណាធំធំណាប៉ិនវាមិនទាន់ផ្លែទេដល់ពេលញោមមកចាប់ដៃអាត្មាថាអីណាអីណានៅណានៅណាទៅហែកមែកហែកធាងរុកចូលទៅក្នុងសបុកសក្រងនោះចូលទៅក្នុងដើមស្វាយអីណាផ្លែណាផ្លែថាវាមិនទាន់ផ្លែញោមបើយកអត់ជឿបើអញ្ចឹងបើចង់អត់មានផ្លែអត់មានទេបើមិនទាន់ឃើញផងអញ្ចឹងមែនអត់ទេការប្រមាលមើលហេតុក៏អាចឃើញផលដែរវិញចឹងណានៅរូបភូមិឋានហ្នឹងកំពុងចង់និយាយថានៅរូបភូមិឋានក៏មានដែរការសំដែងធនដើម្បីរលុយនៅរូបភូមិឋានមានប៉ិតប្រកបណាទៀតមុខចិត្តទៅហើយមិនរួចខ្លួនទេមែននិយាយលេងញោមនិយាយមែនណានិយាយថានិយាយបន្លាចទៅចុះរឿងខ្លាចរឿងរបស់ញោមហ្នឹងនិយាយស្ដាប់រឿងខ្លាចអានឹងរឿងរបស់ញោមទេរឿងយោដូចគុណចេះតែនិយាយចឹងនិយាយទៅកណាខ្លាចមានប្រយោជន៍បើកណាខ្លាចចឹងអស់ឬរបស់ញោមតែអាត្មាមិនបំណងឲ្យខ្លាចណាបំណងឲ្យយល់ដល់ពេលយល់ទៅដើម្បីឲ្យវាចឹងដើម្បីឲ្យត្រៀមដើម្បីឲ្យវាដើម្បីឲ្យកែហេតុមិនដើម្បីឲ្យខ្លាចឲ្យដេកអោបភួយណាអានោះរឿងខ្លាចឬរបស់ញោមមកធ្វើម៉េចបើញោមខ្លាចណាទៅចង់និយាយបន្លាចប៉ណ្ណរុមានប៉ណ្ណរួចមន្ត្រីដែលធ្វើបាបរុមានប៉គ្រាន់ថាវាចង្រៃស្អីអាច្បាប់ធម្មជាតិហ្នឹងទូអកុសលហ្នឹងកាលណាវាជាអកុសលប្រភេទល្មមល្មមទេណោវាត្រូវឲ្យផលនៅក្នុងកំណើតខាងមុខតែបើអកុសលនឹងមានកម្លាំងខ្លាំងខ្លាឬកុសលមានកម្លាំងខ្លាំងខ្លាយូរយូរមានម្ដងវានឹងជាតថធម្មវេទនីយកម្មឬវានឹងជាឧបខេតកកម្មចង់និយាយថាវាឲ្យផលភ្លាមភ្លាមដូចយើងជន់ភ្លើងខ្ញុំឥឡូវអាត្មានិយាយជាឧបមាដែរដូចខ្ញុំជន់ល្ងើកភ្លើងហើយភ្លើងអសតូចប៉ុណ្ណឹងក៏ដៃដល់ពេលជើងយើងស្ដាងលហិតនេះស្បែកស្ដាងហើយថាបើយើងទៅជន់ឬថាខ្ញុំដើរដើរធ្លាក់ដៅភ្លើងលេចត្រឹមចង្កេះអាលេភ្លាមហ៎អាលេភ្លាមក៏ធ្លាក់ភ្លាមហ្នឹងក៏ហោមឆាលភ្លាមតបៅភ្លាមមែនអត់ប៉ុន្តែមានពេលខ្លះណាយើងកើតរោគយើងស៊ីត្វែកហើយយើងស៊ីអាហារគីមីយើងដេកគ្រប់គ្រាន់យើងហិតខ្យល់ដែលវាយើងឆ្លងដូចថាយើងធ្វើអីដេកដើរមិនគ្រប់ទំនងគិតច្រើនពេកអីពេកប្រើអាហារមិនទំនងអាកាសធាតុប្រែប្រួលណាអាទាំងអស់នោះជាហេតុនាំមានរោគប៉ុនរោគនោះឲ្យទុកពេលណាមិនមែនឲ្យទុកភ្លាមភ្លាមទេមិនមែនគ្រាន់យើងស៊ីអាហារគីមីភ្លាមសាប់កាពះលីភ្លាមតបៅភ្លាមមិនអញ្ចឹងទេគ្រាន់តែប៉ះខ្យល់អាកាសធាតុភ្លាមសាប់តែរោគបកាច់តោងទៅភ្លាមវាអត់អញ្ចឹងទេបន្តែវាគង់តែមានឯងមកទឹកក្រោយកាលខែក្រោយមានដែរឬថា4 5ឆ្នាំក្រោយនោះគីមីច្រើនពេកចាប់ដើមមានរោគអាលីអាលុះកពៀនធ្លុះធ្លាយអស់អញ្ចឹងអាវិជ្ជាទាំងធ្វើអាវិជ្ជាមានខ្លះមានពេលខ្លះមិនឲ្យផលភ្លាមទេមិនឲ្យភ្លាមមិនឲ្យផលភ្លាមទេទាំងធ្វើអាវិជ្ជាមានដែលយើងធ្វើទៅខ្លះមិនឲ្យផលភ្លាមទេអាស្រ័យការពេលវេលាឲ្យផលដល់យូរអង្វែងខាងមុខតែទាំងធ្វើអាវិជ្ជាមានខ្លះឲ្យផលភ្លាមតែហ្មងដូចយើងធ្លាក់ភ្លើងអញ្ចឹងយើងកាប់ចាក់យើងទាត់គ្នាយើងដួលម៉ូតូយើងជន់លើងើកភ្លើងតបៅភ្លាមអាយ៉ាស់ភ្លាមទាំងធ្វើបាបខ្លះណាខ្ញុំកេងប្រវាញ់លមោកចង់បានលូកលួងពន់កូនគេភូតកុហកបោកប្រាស់គេកេងចំណេញលើគេឬថាដំរេចរាគៈតតណាអីពួកហ្នឹងមានក៏ត្រង់តែជាមានហ្នឹងទៅការរស់នៅឥឡូវនៅតែទួលសក់នៅតែរុងរឿងនៅតែស្អីស្អីព្រោះអត្តពលរបស់កម្មចាស់ជាអ្នកចាត់ចែងអញ្ចឹងខ្ញុំអ្វីដែលយើងបានសាងកម្មតួទង្វើចិត្តដែលធ្វើទៅបាបនិងបុណ្យដែលហៅថាកម្មនេះណា
វានឹងមានផលប៉ុន្តែក្នុងការយូរអង្វែងព្រោះហេតុតំណឹងឯងបានជាមនុស្សមិនអាចយកមកបញ្ជាក់អះអាងដើម្បីឲ្យមនុស្សនឹងក្រែងកន្លែងហ្នឹងអ្នកខ្លះក៏ពើបជាអើយបាបចោលបោចាកធ្វើបនបានបាបធ្វើបាបបានបនបនគឺបនស័កហើយវាសុបាយអញ្ចឹងទៅប្រពុតគុំព្រះអង្គមិនដឹងទៅគប់បញ្ជាក់យ៉ាងម៉េចលើកមកយ៉ាងម៉េចព្រះអង្គក៏បានត្រឹមថាមនាលបកោទាំងឡាយពីលោមមញ្ញមញ្ញិតមធវៈមញ្ញតៃពីលោយេវៈបាបាំងណបច្ចតិព្រះអង្គក៏សម្ដែងថាមនាលភិក្ខុទាំងឡាយមនាលអ្នកទាំងឡាយបកុលងងថ្លៅទាំងឡាយពីលទាំងឡាយណាសំគាល់ថាបាននោះវាឆ្ងាញ់សំគាល់ថាទាំងវើនោះវាឆ្ងាញ់ធ្វើទៅបានភ្លាមធ្វើទៅវាសមដូចចិត្តឆ្ងាញ់ត្រង់ណាត្រង់ថាជួយយកដីគេនោះចង់បានដូចចិត្តមលោពុនគេចង់ស្រួលស្រួលដូចចិត្តចង់ឈ្នះអាណាឈ្នះដូចចិត្តចង់ឲ្យណាងងងដូចចិត្តវាឆ្ងាញ់ត្រង់នោះប្រពន្ធគេវាឆ្ងាញ់អញ្ចឹងយេវៈបាបាំងណបច្ចតិមនាភិក្ខុទាំងឡាយកាលណាបាបដែលខ្លួនធ្វើនឹងមិនតន់ឲ្យផលទេវានៅតែផ្អែមប៉ុន្តែណាកាលណាបាបនឹងចាប់ផ្ដើមឲ្យផលហើយព្រះអង្គសម្ដែងថាដូចជាការជន់នឹងងើកភ្លើងអញ្ចឹងដូចជាការជន់នឹងងើកភ្លើងអញ្ចឹងការធ្វើបាបមនាភិក្ខុទាំងឡាយដូចការជន់នឹងងើកភ្លើងដែលវារូបដោយផេះអញ្ចឹងមានពេលខ្លះខ្ញុំនឹងងើកភ្លើងខ្លះវាតូចវារូបដោយផេះដល់ពេលយើងជន់ភ្លាមទៅក្រៅទេខ្ញុំជន់ដំបងក្រៅទេបាត់ជើងយើងជន់មកផាច់ទៅធម្មតាបានចាប់ដើមណាយូរទៅចាប់ដើមក្តៅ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 អូនអូនអូនក្តៅក្តៅក្តៅដុតបាត់ជើងដុតដុតដុតឆ្អឹងជើងចុកដួលបណ្ដោយអញ្ចឹងផលរបស់បាបវាចឹងរៃស្អីវាឲ្យផលអញ្ចឹងវាចង់និយាយថាវារងចាំការរងចាំពេលវេលាអញ្ចឹងបានជាពិបាកនិយាយគ្នានឹងមនុស្សបើឃើញធ្វើភ្លាមបានភ្លាមណាដូចយើងដើរដូចយើងកាន់ភ្លើងភ្លាមមនុស្សភ្លាមហើយជាមនុស្សណាមិនខ្លាចភ្លើងកាន់ភ្លាមមកលេភ្លាមកាន់ភ្លាមមកលេភ្លាមណាណាមិនខ្លាចណាណាមិនក្រៃណាណាមិនឈប់ធ្វើដូចយើងលុបភ្លើងលុបភ្លាមម្លេះភ្លាមលុបភ្លើងម្លេះភ្លាមកបិតអញ្ចឹងអាភ្លាមមុតភ្លាមហូរឈាមភ្លាមភ្លាមអញ្ចឹងប្រកបជីវាគ្រប់ទាំងគ្នាហើយរដ្ឋមន្ត្រីសពថ្ងៃដែរបាក់ដែលរឹងក្បាលបាក់និយាយជាធ្វើបាបអ្នកស្រុកណាបើសិនទៅធ្វើបាបអញ្ចឹងមិនដាក់ទោសទណ្ឌអីមិនបានអញ្ចឹងហើយបើសិនប៉ុន្តែផលបាបឲ្យភ្លាមភ្លាមអញ្ចឹងណាធ្វើភ្លាមស្លាក់រុកប្រងភ្លាមអញ្ចឹងអូប្រហែលជាមិនបាច់មានយើងទៅប្រកាសច្បាប់ឲ្យទៅញុំស្រួលហ៎ប៉ុន្តែវាអញ្ចឹងអាយចំណាយកម្មផ្លាស់ទៀតធ្វើភ្លាមបានភ្លាមមែនខ្ញុំសម្រាប់មេដាបេដាដែលជាអនន្តរកម្មបន្ទុសរាយជាមួយព្រះឬអ្នកមានគុណបុគ្គលឯណាដែលល្អចំពោះខ្លួនបំផុតចិត្តដ៏ថោកទាបបំផុតបន្ទុសរាយនឹងនឹងបានខ្ញុំច្រើនតែឲ្យផលភ្លាមភ្លាមជាឧបខេតកកម្មជាកម្មដែលឲ្យផលក្នុងពេលឥឡូវបងអ្នកសម្រាប់មិនអើខ្លះខ្ញុំត្រូវបានគេសម្រាប់វិញភ្លាមបើធ្វើបាបតតធៈវេគេអូជើងកាងជើងអីណាយកឈ្នះគេអីនឹងក្អេងក្អាងក្នុងសង្គមមិនប្រមាណតែបន្ទុកសារាយជាមួយម៉ែអ៊ំជួយបកាច់ងាប់ភ្លាមអាពួកចឹងតាហ៊ានលោកជាមួយព្រះជាមួយស្អីណាបន្ទុកសារាយជាមួយអ្នកដែលមានគុណធំដុំហ្នឹងចាប់ផ្ដើមបកាច់តោងហើយវាបញ្ញាប់អាហ្នឹងគេបញ្ញាប់ដូចយើងជន់ភ្លើងងើកធំចឹងបញ្ញាប់អាហ្នឹងនឹងចំណាំមានកូនចៅណាដែលមលោកម៉ែអញ្ចឹងទៅវាយឪពុកអីចឹងជាដើមអូយអ្នកស្រុកគេជេរអ្នកគេស្ដីម្នាក់នឹងក្រឹតខំតមត់ណាអញវិញអាកកបាត់គឺបានទេបើថាអ្នកនឹងពៀលអាវាសាបាត់ខ្សែវាយតអ្នកស្រុកលួចមន់អ្នកស្រុកឬថារោរឿងគេបាញ់បោះអីចឹងមិនសូវជាប្រមាណទេខ្ញុំមិនសូវជាប្រមាណទេទាំងយើងទាំងគេដូចមិនសូវប្រមាណទេប៉ាន់តាឡូតថាអូយម៉ែអើខ្លួនឯងវាយតធាក់គេបង្ហោះ Facebook ឃើញវាខោខើពេកណាអូយម្នាក់មនុស្សយើងនេះណាម្នាក់សង្កថាអាកកអ្នកនោះទ្រាំបានណាក្តៅក្រហាយពេក
ខ្ញុំចូលមើលអ្នកមើលខ្ញុំអ្នកខ្លះសំចិត្តឃើញនរណាធ្វើបាបម៉ែអើចង់សម្លាប់ហ្នឹងបើពួកអ្នកអញ្ចឹងមិនរួចយូរទេមិនរួចយូរទេដឹងថាមានហេតុណាមួយបើកាច់ងាប់ភ្លាមតែខ្ញុំបានសង្កេតអាហ្នឹងអាត្មាក៏ចាប់ជាចំណុចឲ្យខ្ញុំសង្កេតថាអកុសលដែលមានកម្លាំងខ្លាំងបញ្ញាប់ឲ្យផលណាវាមានអញ្ចឹងបានវាមានតែអ្នកធ្វើអនរិយកម្មផែនដីស្រូបសម័យព្រះហើយសួរយើងទៅយល់ថាផែនដីស្រូបមិនទេគុណស្រូបមិនទេដីគ្មានជីវិតគ្មានវិញ្ញាណទៅផែនដីស្រូបក៏ពិបាកបញ្ចូលទៀតវិស័យនៃកម្មវាអចិន្ត័យយៈអញ្ចឹងយ៉ាងក៏មិនលើកឡើងទេមិននិយាយខ្ញុំយល់ពួកអាត្មាក៏មិនដឹងទៅបកស្រាយវិស័យនោះយ៉ាងមិនដែរគាត់និយាយហេតុផលឲ្យស្ដាប់ឯម៉ោងប្រហែលជាញោមមិនទាន់ដេកនៅតែមើលទៀតណាម៉ោង1ទៅបាត់ហើយពេញតប់ចិត្ត1ហើយតែបើញោមមិនទាន់ងុយដេកចេះតែមើលទៅញោមមានអីអាត្មាមិនទាន់សឹងស្អែកមិនរៀនផងអាត្មារៀនសារអតិតតាហើយសម្រាប់តែតែញោមស្អែកធ្វើការខុសគ្នាថ្ងៃនេះសម្រាប់ដេកគុណការសំដែងបឋមទេសនាបងប្អូនដេកគុណដឹកគុណវាសំស្របប្រកបត្រូវហើយមកញោមមិនសួរទេគ្រាន់តែយោបល់តាមមនុស្សអែបអបមានទុះយ៉ាងណាដែរបងបើនិយាយពីផលបច្ចុប្បន្នញោមពួកមនុស្សកាលណាមានកាលណាមានអតចរិតចង់និយាយថាមនុស្សដែលវាគ្មានភាពច្បាស់លាស់ចង់និយាយថាក្តីស្រឡាញ់វាអត់មានពិតណាក្តីស្រឡាញ់ជាមួយនរណាមួយដែលវាអត់មានពិតទេចូលទៅក្នុងជីវិតគេមានតែការសំដែងដោយមិត្តភក្តិឡើងអញ្ចឹង7 8មកអែបអបអបយកទៅស៊ីប៉ុន្តែអូយបើនិយាយពីសំដីវិញនិយាយពីធ្វើដូចជាស្រឡាញ់មិត្តភក្តិខ្លាំងហ្នឹងប៉ុន្តែការលះបង់ដែលចេញទៅចិត្តអត់មានមានតែអែបអបមានតែបញ្ចោមានតែបញ្ចោចធ្វើម៉េចក៏ដោយឲ្យតែបានមិនគិតថាអ្នកដើរជាមួយយើងខុសត្រូវមិនទេប្រពន្ធប្តីខ្លះក៏អញ្ចឹងដែរមកចូលក្នុងជីវិតរបស់មនុស្សប្រុសគិតតែពីរឿងទាយកតែមកអាត្រង់ប្តីខុសមិនក្តៃអោតែប្រកបចិត្តគាត់បានតែគេចំណាំមកផុសណាអូគ្មានណាល្អជាងបងហើយព្រោះបងតាមអូនគ្រប់យ៉ាងបើទោះអូនខុសប៉ុណាក៏ដោយដឹងតែពីតាមដឹងតែពីលុនតួឲ្យស្អីស្អីគេចូលចិត្តហ្នឹងអូគេចុចបេះដូងប្រុសប្រភេទអស់ហ្នឹងតើមានទៀតទេណតែគេត្រូវការអញ្ចឹងណាមិនថាអញហ្នឹងគឺស្រីបាត់ផ្សារប៉ុណាក៏ដោយដឹងពីតាមអញទៅអញចង់បានអីបានហ្នឹងអញចង់មិនក៏ដោយចង់ងាកងក់ចង់យំចង់ទាចង់ប្រកបប្តីឲ្យធ្វើអីក៏បានហើយប្តីដឹងទៅពីលុនតូតាមទៅស្រីស្រីក៏ចំណូលហើយគេចូលទៅគាំទ្រមនុស្សប្រុសបែបហ្នឹងតើអស់ហើយឬនៅគេចង់បានដែរចូលទៅក្នុងជីវិតរបស់នរណាម្នាក់គ្មានភាពស្មោះត្រង់អីមួយទេគ្មានក្តីស្រឡាញ់អីពិតប្រាកដទេបើទោះជាស្អប់ក៏ស្អប់មិនពិតប្រាកដដែរគេថាពួកលុំលៀបលៀបពូអ្នកអញ្ចឹងខ្ញុំតាមមានអតចរិតបែបហ្នឹងភាពវិនិច្ឆ័យក្នុងបច្ចុប្បន្នឥឡូវភាពវិនិច្ឆ័យក្នុងបច្ចុប្បន្នដែលញោមសួរថាតើវាមានទោសយ៉ាងណាដែរណាភាពវិនិច្ឆ័យក្នុងបច្ចុប្បន្នមនុស្សប្រភេទពួកអញ្ចឹងខ្ញុំមិនត្រូវបានគេយកចិត្តទុកដាក់ឲ្យជាមនុស្សដែលកាន់ការងារអីមួយប្រកបវិជ្ជាតែគេសង្កេតបានថាអ្នកហ្នឹងជាមនុស្សដែលអែបអបទៅខ្ញុំគេមិនដែរឲ្យតម្លៃមនុស្សអែបអបទៅខ្ញុំចំណាំមើលចុះពួកមនុស្សអែបអបតែគេដឹងថាមនុស្សប្រភេទពួកហ្នឹងជាមនុស្សអែបអបគេមិនដែរយកដាក់មុខទេឲ្យតាំងនៅក្នុងងារក្នុងស្អីណាមួយដែលវាសំខាន់ដែលជាការងារមានតម្លៃដែលជាមនុស្សមានតម្លៃដែលចាត់ទុកថាគេគោរពគេរាប់អានគឺគ្មានទេមនុស្សអែបអបហ្នឹងគឺត្រូវបានគេចាត់ក្នុងចិត្តណាសូម្បីតែអាត្មាយើងបើដឹងថាណាណាជាមនុស្សអែបអបក្នុងចិត្តហ្នឹងចាត់ទុកណាហ្នឹងដូចកំទេចសម្រាមភ្លាមហ្មង
មានក៏បានមិនមានក៏បានអត់ខ្វល់ពីអ្នកហ្នឹងគឺថាមានអារម្មណ៍មើងងាយព្រៀននិយាយស្រួលស្ដាប់ពួកមនុស្សអេបអបមិនត្រូវបានគេទទួលស្គាល់ទេមិនត្រូវបានពួកមនុស្សល្អទទួលស្គាល់ទេហើយបើគេសង្កេតបានគេមិនចាត់ទុកបុគ្គលពួកអ្នកអេបអបទាំងឡាយហ្នឹងឲ្យទៅនៅជាមេគេជាអ្នកដឹកនាំគេជាអ្នកបឋមប្រធានជាប្រមុខរបស់គេអីយ៉ាងទេគេចាត់ទុកជាមនុស្សដែលអត់បានការជាមនុស្សដែលមានក៏បានចាត់ទុកដូចសម្រាមយ៉ាងពួកមនុស្សអេបអបអាហ្នឹងបើនិយាយពីភាពវិនិច្ឆ័យក្នុងបច្ចុប្បន្នចង់និយាយថាមិត្តភ័ក្តិក៏មិនចាត់ទុកថានឹងជាមនុស្សសំខាន់បើប្តីវិញបើប្តឹងថាប្រពន្ធយ៉ាងហើយប្តីនឹងជាមនុស្សល្អក៏មិនចាត់ទុកប្រពន្ធជាមនុស្សសំខាន់បើនៅក្នុងតំណែងការងារក្រុមហ៊ុនអីមួយបើមនុស្សនឹងជាមនុស្សអេបអបវិញសមាជិកឬថាប្រធានក្រុមហ៊ុននឹងបានសង្កេតដាក់បានមនុស្សនឹងគ្មានថ្ងៃឡើងទៅមេទេបើប្រធានក្រុមហ៊ុននឹងជាមនុស្សដឹងខុសដឹងត្រូវទេខ្ញុំដូចថាយើងជាប្រធានក្រុមហ៊ុនដូចថាខ្ញុំអ្នកសួរខ្ញុំជាប្រធានក្រុមហ៊ុនមួយហើយសាប់ឲ្យខ្ញុំសង្កេតមើលទៅសមាជិករបស់ខ្ញុំណាបន្តពីខ្ញុំនឹងឃើញម្នាក់នឹងជាមនុស្សអេបអបដល់ពេលខ្ញុំដឹងកន្លែងហ្នឹងក្នុងចិត្តរបស់ខ្ញុំគឺទុកនៅក្នុងឆ្ងាយភ្លាមពីការងារមានប្រយោជន៍គឺមិនឲ្យទៅមុខទេគឺមិនតម្លើងឲ្យទៅមុខអត់វាលែងតែមនុស្សដែលត្រូវការប្រយោជន៍ពីមនុស្សអេបអបតសើទៅសบายតសើទៅប៉ោងអាចចេះបន្តប្រតែងទៅសម្រាប់អាត្មាអាត្មាសង្កេតមកថាពួកមនុស្សនៃអេបអបទាំងឡាយមិនដែលឃើញបានកាន់ការងារមិនដែលចង់និយាយថាមិនដែលជាមនុស្សដែលមានតម្លៃស្ថិតនៅក្នុងឋានៈសំខាន់ដែលមនុស្សគ្រប់គ្នាឲ្យតម្លៃមិនដែលទេគ្រាន់តែជាមានក៏បានមិនមានក៏បានតែបើនិយាយពីទោះអំពីផ្លូវចិត្តវិញពួកមនុស្សដែលអេបអបទាំងប្រមាណខ្ញុំត្រូវធ្វើដោយលោភៈព្រោះកាលណាយើងចង់បានប្រយោជន៍ពីគេអញ្ចឹងការអេបអបបញ្ចោបញ្ចោអីគេនោះព្រោះចង់បានប្រយោជន៍ហ្នឹងទាំងពើដែលធ្វើទៅទាំងបានសុទ្ធតែលោភៈហើយហើយសុទ្ធតែអកុសលទៅទាំងអស់អកុសលដែលប្រភេទលោភៈហ្នឹងបើនិយាយពីកំណើតដែលនាំឲ្យកើតគឺកំណើតដែលស្រេកឃ្លានកំណើតប្រែតកំណើតដែលស្រេកឃ្លានបំផុតគឺកំណើតបបប្រែតកំណើតអ្នកក្រកំណើតគ្មានញាតកំណើតដែលគេមិនឲ្យតម្លៃកំណើតដែលគេមិនខ្វល់ខ្វាយជាមួយកំណើតដែលខ្លួនឯងកើតហើយវេទនីហើយគេមើលមិនឃើញកំណើតដែលតែតកតងតអ្នកតនៅមួយម្នាហើយគេចេះតែកិច្ចកំណើតដែលឆ្ងាយពីភ្នែកតជិះនៃការអភិវឌ្ឍកំណើតដែលឆ្ងាយពីភ្នែកតជិះរបស់អ្នកមានចិត្តសង្គ្រោះកំណើតដែលឆ្ងាយអំពីភោគទ្រព្យកំណើតដែលឆ្ងាយអំពីសេចក្តីចម្រើនគ្រប់យ៉ាងនិងប្រភេទពួកមនុស្សអេបអបបើសិនបាទអកុសលប្រភេទលោភៈនឹងមានកម្លាំងខ្លាំងកំណើតប្រែតជាកំណើតទី1មុននឹងបានកំណើតជាមនុស្សបើអកុសលមានកម្លាំងកំណើតដែលត្រូវបានតពូគឺប្រែតលោកតសោយកម្មក្នុងកំណើតប្រែតនឹងអស់អាយុកម្មក្នុងកំណើតប្រែតអស់ឥទ្ធិពលរបស់កម្មចាស់ហើយកំណើតដែលត្រូវបានបន្តគឺកំណើតដែលខ្វះខាតប្រផុតជាឆ្កែជាឆ្មាជាសត្វចិញ្ចឹមបន្តអំពីនោះជាមនុស្សលក្ខេលក្ខាគ្មានញាតគ្មានអីនៅក្នុងទីដីសញ្ញាគ្មានអ្នកណាគេដឹងគេលើគ្មានអ្នកគេជួយជ្រោមជ្រែងរស់នៅតាមចាំថ្នល់អីគឺប្រភេទពួកនេះអេបអបតែចង់នេះអេបអបត្រូវរស់នៅតាមចាំថ្នល់ព្រោះគាត់អសមពុយរស់នៅតាមចាំថ្នល់រួចហើយខុសក៏មិននៅខុសក៏មិនប្រកបត្រូវក៏មិនប្រកបនេះឡើងមកកាន់ផ្លូវត្រូវគេមកកន្លែងភ្លឺអត់ឡើងទេពួកមនុស្សអេបអបណាឲ្យមកត្រូវគេឲ្យមកក្នុងភាពត្រឹមត្រូវគេអត់មកទេហើយបើឲ្យស្ដែងថាខ្លួនឯងជាទទួលស្គាល់ថាខុសចូលរួមជាមួយអាខុសក៏អត់ដែរ
នេះបន្តិចនោះបន្តិចដើម្បីយកទៅប្រយោជន៍អូខ្ញុំមកខាងខុសក៏ខ្ញុំមិនគ្រប់ត្រដែរខ្ញុំមិនកាន់ជើងទេប៉ុន្តែនៅលុំយកប្រយោជន៍ដល់ពេលមកត្រូវជាមួយគេហ្នឹងក៏មិនចំឲ្យជាត្រូវដែរលុំយកទៅប្រយោជន៍មនុស្សប្រភេទពួកហ្នឹងធ្វើខ្លួនក្នុងបច្ចុប្បន្នហ្នឹងគឺមិនឡើងកាន់ទីរុងរឿងរួចទៅហើយអញ្ចឹងកំណត់ឲ្យត្រូវបាននៅតាមចាំថ្នល់ទៅអញ្ចឹងគ្មានផ្ទះគ្មានសុបាយណានៅប្រកបវិជ្ជាទេគ្មានមុខតំណែងគេទេគឺអំសមការនៅតាមចាំថ្នល់ហ្នឹងហើយអញ្ចឹងណាពួកយើងការរស់នៅគឺយើងវាមិនឡើងទៅកាន់កន្លែងណាប្រកបដូចគ្នាអញ្ចឹងអត់ចំល្អអីគេទេល្អមិនចំល្អឲ្យប្រកបវិជ្ជាអីគេទេគេថាតោងពួនពីក្រោយគេអាអំសមធរបែបហ្នឹងទៅនៅតាមចាំថ្នល់កំណត់ឲ្យត្រូវបានគឺយកណាខ្ញុំគឺយកចំនួនខ្ញុំខ្លះមិនបានឆ្លើយទេខ្ញុំសួរពោះវិស័យអាត្មាដូចខ្ញុំសួររឿងបញ្យលពីលក្ខណៈអរិយបុគ្គលនេះអាត្មាមនុស្សពធជនគម្រូបំផុតទៅបញ្យលអំពីរឿងអរិយបុគ្គលមិនកើតគ្មានផ្លូវយល់ពីលោកទេខ្ញុំគ្មានផ្លូវយល់ពីអរិយបុគ្គលទេហើយបញ្យលខ្ញុំកើតទេដល់ពេលខ្ញុំអាចបញ្យលបានទេហូបងគង់នៅវត្តណាដែរគង់នៅភ្នំពេញតែអាត្មានៅព្រៃវែងឯនេះមិនឡើងមកភ្នំពេញបើយើងបញ្យលពីរឿងជាតិដល់គាត់តើគួរនិយាយយ៉ាងម៉េចខ្លះអ្នកអារឿងត្រូវនិយាយយ៉ាងម៉េចខ្លាំងត្រូវសួរលោកប្អូនវិញតើលោកប្អូនរៀនអីខ្លះបើលោកប្អូនរៀនសប្ដាហ៍ថ្ងៃការងារបច្ចេកទេសមកណារៀនសំណងចាណារៀនអង់គ្លេសអញ្ចឹងណាដើម្បីបានធ្វើ teacher ទៅបានលួយច្រើនកណារៀនកុំព្យូទ័រ IT ដើម្បីកាត់តយ៉ាងមកគេឲ្យប្រាក់ខែកណារៀនអីរៀនសំណងធ្វើសັບទៅធ្វើវិស្វករអាបើរៀនចង់ទេវាមុខជាមិនដឹងថាត្រូវបញ្យលអ្នកស្រុកយ៉ាងម៉េចទៅហើយត្រូវបញ្យលគេអីឥឡូវយក IT បញ្យលអ្នកស្រុកហ่าញោមណាឥឡូវមើលបងប្អូនត្រូវកម្មវិធីពតសបយ៉ាងម៉េចអត់កើតទេយ៉ាងត្រូវសួរនេះកន្លែងសួរថាតាត្រូវនិយាយយ៉ាងម៉េចត្រូវសួរសិនថ្ងៃរៀនអីបាទលោកប្អូនរៀនពីច្បាប់ណារៀនពីច្បាប់រៀនពីប្រវត្តិសាស្ត្រកុំតែដឹងថាខ្លួនឯងទៅបញ្យលអីហើយរៀនពីប្រវត្តិសាស្ត្ររៀនពីច្បាប់រៀនពីទស្សនវិជ្ជាឥឡូវកណាប្រាប់វិជ្ជារៀនពីអក្សរសាស្ត្រខ្មែររៀនពីប្រវត្តិសាស្ត្ររៀនអំពីទស្សនវិជ្ជារៀនអំពីច្បាប់រៀនអំពីទស្សនៈនយោបាយរៀនអំពីប្រធមបាទលោកប្អូនរៀនតាក់តងវិជ្ជាអស់ហ្នឹងមិនបាច់សួរក្រុមកណាទេថាត្រូវនិយាយពីយល់អ្នកស្រុកពីអីគង់តែដឹងតែខ្លួនឯងត្រូវនិយាយពីអីឲ្យទៅរៀនអស់ហ្នឹងបាទបើរៀនឡើងរៀនលេខរៀនគណិតរៀនអីដើម្បីរកលុយបច្ចេកទេសតតខ្លួនណាប្រាប់មិនគុំមិនដឹងប្រាប់ថាម៉េចកណាហ្នឹងប្រាប់ថាម៉េចនឹងវិយល់ពីស្អីពួកវិជ្ជារៀនទាំងអស់ហ្នឹងมันអាចឲ្យលោកប្អូនឃើញពីបញ្ហារបស់ប្រទេសទេដូចយើងរៀនឯទេយើងត្រូវកាត់តអាម៉េចមួយថ្ងៃហ្នឹងគិតទៅគ្រឿងកង់ម៉ូទ័រពុកប៉ៅពុកប៉ាំងសួរតែដឹងពីបញ្ហារបស់ប្រទេសហ្មងហើយបើមិនដឹងបញ្ហាតើនិយាយពីស្អីដូចថាយើងមិនដឹងរោគហើយយើងទៅរកថ្នាំស្អីដែរតែបើយើងរៀនពីប្រវត្តិសាស្ត្ររៀនពីនយោបាយរៀនពីការគ្រប់គ្រងរបស់ប្រទេសរៀនពីអីពីអីរៀនពីកំណត់ប្រធមនឹងដឹងហ៎នេះស្រុកអវិជ្ជមានកន្លែងនេះជ្រើណាកន្លែងនេះខ្វះខាកន្លែងនេះពេញហើយយើងមិនដឹងថាយើងត្រូវនិយាយអីមែនអត់ព្រោះយើងឃើញកន្លែងខ្វះឃើញកន្លែងពេញហ្នឹងយើងមិនដឹងថាយើងត្រូវនិយាយអីប៉ុន្តែពេលលោកប្អូនរៀនពីកណិតរៀនពីលេខអីចឹងនិយាយទៅអីទេកណាក៏មិនដឹងប្រាប់ថាយ៉ាងតោះដោសភើមើលសិនតើមើលពីសភើអីយ៉ាងហ្នឹងណា
បងកណាមានសំណួរចង់សួរតើធម៌84000ធម្មខណ្ឌហ្នឹងគេរាប់យ៉ាងម៉េចគេរាប់ទៅតាមរយៈគាថាហើយនឹងគេរាប់ទៅតាមរយៈប្រយោគរាប់ទៅតាមរយៈសោតបើបែបប្រសោតគេរាប់មកសោតបើបែបគាថាគេរាប់ជាគាថាផងរាប់ជាកថាខណ្ឌផងអូបើឆ្ងាយខ្ញុំកណាក៏មិនច្បាស់ក្នុងរឿងហ្នឹងដែរមិនដឹងថាគេរាប់គោលការណ៍រាប់របស់គេនឹងឲ្យយ៉ាងម៉េចប្រកបទេព្រោះនៅវាងកៈសัทធុសាសវាមាន9វាមានអិតិពុទ្ធកៈសតតកយៈគាថាវេយករណៈស្អីស្អីនោះណាទៅមើលក្នុងបីដកទៅគេមានប្រាប់ក្បាលខាងដើមហើយហើយទៅសិក្សាតាមមួយមានអីថាម៉េចគេរាប់របៀបចាំគេមិនទៅរាប់តួអសអសមួយមីពីរឲ្យគេទៅរាប់ពាក្យអីចឹងមែនទេឬថារាប់រឿងអីក៏មែនយ៉ាងណាខ្ញុំកណាមិនច្បាស់ទេរឿងវិធីរាប់ហ្នឹងគាត់ដឹងថាបធមមានប៉ុណ្ណឹងចំណុចហ្នឹងត្រូវណាស់លោកប្អូនប្រយាយរឿងឃ្លោកលិចអណ្ដែងបែបអារឿងឃ្លោកលិចអណ្ដែងបែបហ្នឹងខ្ញុំដឹងយ៉ាងម៉េចអត់ធម្មតាឃ្លោកវាមិនស្រាលហ្នឹងហើយឃ្លោកស្រាលគឺថាលិចអាបែងអណ្ដែងបែងវាឃ្លោកវាមូលវាមានខ្ចោលវាគួរតែអណ្ដែងដល់ពេលបែងវាគ្រាន់តែជាចំណិតជាចម្រៀកមួយដែលវាអត់មានសម្បាតអត់មានអីវាសំតែលិចមែនទេបាយប្រទេសឯមួយវាសំតលេចដល់ពេលឃ្លោកវាសំតតែបានហើយបាននិយាយរឿងលោកបានលោកលើកពាក្យថាឃ្លោកលេចទៅវិញដល់ពេលឃ្លោកលេចអាបាយនោះវាទៅជាតែនៅក្នុងការព្យាកររបស់ព្រះសបិននិមិត្តរបស់ព្រះរាជាដាក់កណាផងកណាស្អោះព្រះរាជាប្រសិទ្ធិកោសលលោកយល់សពគាត់យល់សពថាម៉េចគាត់យល់សពកន្លែងមួយគាត់និយាយគាត់យល់សពអំពីរឿងមានបរោះម្នាក់ហ្នឹងគាត់យកថាសមាសថាសណាថាសដាក់បាយថាសហ្នឹងវាធ្វើពីមាសដល់ពេលគាត់យកថាសតេហ្នឹងទៅដាក់ឲ្យឆ្កែនោមដាក់ឆ្កែចចកឆ្កែចចកជាសត្វថោកទៀតទៅឲ្យឆ្កែចចកជុះនោមដាក់ហើយគាត់យល់ថាវាចម្លែកវាថាមិនយល់សោះអញចម្លែកម៉េះថាសមាសមានតម្លៃគឺសំតដាក់ស្អីណារបស់មានតម្លៃទៅដាក់ឯណាឆ្កែចចកនោមអញ្ចឹងមានច្រើនទៀតប៉ុន្តែនិយាយតែមួយកន្លែងនោះព្រះសំពុទ្ធព្រះអង្គប្រាប់ថាសម័យតទៅណាសម័យតទៅហ្នឹងពួកកុលបុត្រឯណាដែលជាកុលបុត្រកើតចេញពីតកូលត្រឹមត្រូវមានចំណេះដឹងមានការរៀនសូត្រប្រកបវិជ្ជាមានគុណធម៌គុណសម្បត្តិតាំងពីចំណេះជាគុណសម្បត្តិតាំងពីគុណធម៌ផ្លូវចិត្តតាំងពីបទពិសោធន៍ការងារតាំងពីតំណែងស័ក្តិសមក្នុងការកាន់ការងារមន្ត្រីរាជការប៉ុន្តែស្ដេចល្ងង់ស្ដេចល្ងើដាច់ដល់ល្ងើអ្នកដឹកនាំដល់ល្ងើហ្នឹងគាត់ចេះតែរង្គៀសផ្លូវចិត្តថាបើកូនបើពួកកុលបុត្រអ្នកឆ្លៀវអ្នកឆ្លៀសអ្នកចេះដឹងធ្វើការងារក្រោមក្រោមអញសិតតែអ្នកចេះដឹងអញ្ចឹងតែថ្ងៃណាមួយទៅវាធំជាងអញវាផ្ដួលរៀបអញវាអីវាអីអញ្ចឹងណាវាក្រាន់ជាងអញអញអញ្ចឹងជាដើមទៅដល់ពេលអញ្ចឹងរៀបស្ដាច់ល្ងើនេះណាមិនឲ្យមិនតម្កល់តម្កើងកុលបុត្រដែលមានសមត្ថភាពទេចង់និយាយថាពួកកុលបុត្រដែលមានសមត្ថភាពក្នុងការកាន់ការងារប្រទេសគឺអត់ទុកទេកំចាត់ឯងចោលទាំងអស់បើដៃញ៉ៃទម្លាក់ឯងរករឿងឯងអត់អស់ពីតំណែង
តឡើងតពួកអាចារ្យមកចោមពួកអាលងើលងើដែលធ្លាប់សេពគប់ពីមុនមុនហ្នឹងណាពួកអាឈួតឈួតពួកអាយ៉ាប់យ៉ាប់ពួកអាមិនដឹងអីសោះគ្មានចេះអីសោះកូនអ្នកស្រែកូនអីយ៉ាងមកបតប់វានៅក្បែរក្បែរឡើងស្ញែពួកពួកហ្នឹងវាចេះតែអែបអបសុំដំណាច់វាស្រួលប្រាប់ស្រួលនិយាយអញ្ចឹងណាដល់ពេលពួកកុលបុត្រដែលជាអ្នកចេះដឹងអត់មានអំណាចអត់មានយោស័កនេះវាទៅជាចាត់ទុកថាជារបស់មានតម្លៃដូចថាសមាសអញ្ចឹងប៉ុន្តែត្រូវរស់នៅញោមញោមគេរស់នៅហ្នឹងរស់នៅដើរអោនអោនរស់នៅញោមញោមគេលូនទូលក្រាបគេបើចូលទៅក្នុងសាលាក្តីចូលទៅអីអញ្ចឹងទៅហ៊ានមាត់កយទេគេថាម៉េចក៏មិនដឹងទៅដោះស្រាយម៉េចទៅតវ៉ាមួយគេដឹងតែចាក់បដោយមួយគេឲ្យធ្វើអីធ្វើនងទៅពួករកកាត់ក្តីអីមួយគេកើតអញ្ចឹងដល់ពេលកុលបុត្រឯណាដែលបាក់ចំហោប្រះចាក់គុណធម៌មានតែសមត្ថភាពមានតែចំណេះប៉ុន្តែបាក់នៅឧត្តមគតិកុលបុត្រទាំងអស់នោះរមែងទៅចោះញោមជាមួយនឹងពួកអ្នកខូចខូចទាំងអស់ហ្នឹងហើយបំវែរនៅចំណេះដឹងរបស់ខ្លួនសមត្ថភាពរបស់ខ្លួនដើម្បីបម្រើការពួកខូចតែម្ដងគេឲ្យប្រើធ្វើអីធ្វើនងគេឲ្យប្រើធ្វើអីធ្វើនងអាត្រង់តណាងាយដែលលោកនិយាយថាដូយកថាសមាសមានតម្លៃហ្នឹងតែដាក់ឆ្កែចោកនោមពួកអ្នកចេះទាំងឡាយបានត្រឹមតែបំរើពួកមនុស្សក្នុងហ្នឹងវិជាទាំងឡាយគុណសម្បត្តិទាំងឡាយបានត្រឹមតែយកបំរើការពួកមនុស្សក្នុងឧបមាដូចថាមាសអញ្ចឹងយកទៅឲ្យឆ្កែចោកនោមទៅទេឬទេមិនយកអីសោះអញ្ចឹងណាហើយកន្លែងនោះក៏គូលើកជាកតេដែរថាឃ្លោកវិជារបស់ល្អវិជារបស់មូលដាក់ទឹកបានប្រើប្រាស់បានវាសំតន្តែតលើទឹកព្រោះតែជាឃ្លោកលិចផ្លាប់ទៅបាត់ទៅអាអំបែងហ្នឹងមកកណាត់គ្មានរូបគ្មានរឿងប្រកបពជាគ្មានកោអូនគ្មានប៉ែលគ្មានកន្លែងផ្ទុកអីគេផងព្រោះតែជាតន្តែតឯណៃឆ្កយតែទេសោះហ្នឹងតន្តែតលើទឹកអាគេនោះមានបាតមានអីមានមាត់ត្រាំត្រូវស្អីស្អីទៅជាលិចទៅវិញខ្ញុំយល់ហ៎លោកចៃអញ្ចឹងវាមានឧបមាច្រើនណីឥឡូវប៉ុណ្ណឹងសិនចុះខ្ញុំអាត្មាឃើញញោមនៅស្ដាប់ទៀតដែរប៉ុន្តែយប់ជ្រៅហើយអាត្មានិយាយមកវិញឆ្ងាយចាំមានពេលក្រោយទៀតឡាយអាត្មានឹងនិយាយឲ្យញោមស្ដាប់ទៀតចម្រើនពរញោមប្រឹងសិនចុះញោមចម្រើនពរលា